វាពោះពាល់តាំងពីកេងកេងតាំងពីខាងផ្លូវចិត្តសាស្ត្រតាំងពីឈឺចាប់តាំងពីអីច្រើនណាស់រូបតែធ្វើយើងមានថាពីកាមក៏ដូចជាយករូបធ្ងន់ទៅធ្ងន់ទៅចាស់ទៅយើងពីកាមគឺសិននេះជារឿងញោមដៃញោមជើងយ៉ាងខ្លីវែងពេញនិយាយសិនខ្លីហើយខ្ញុំជួយពីរឿងរៀករូបអួតពីច្រើនពេកបុគ្គលិកខ្ញុំផ្ទាល់ក៏ពូនឈឺនឹងអួតនឹងរៀកដែរបាទហើយយកនេះចង់រំលឹកថាមិនមែនតែអួតរូបមិនអួតនៅក្រុមប្រសាយទេអួតរហូតទៅស្រុកយើងគឺស្រុកតែយើងមិនយល់គឺតែពីថ្ងៃស្លាប់បងប្អូនបើមិនយល់ស្លាប់បងប្អូនយល់មើលងាយមើលស្រាលអំពីក្អួតរីករោងប៉ុន្តែអាចគ្រោះថ្នាក់ហើយអាចបន្តិចទួចអាចមានគុណវិបត្តិអីផ្សេងដូចមានយ៉ាងខ្ញុំជួបប្រទេសច្រើនខ្មែរយើងក្តីសាសក្តីនេះគាត់តែថាចប់ឈឺក្បាលអាចឈឺក្បាលមិនសូវមកអាចចេះទៅចេះចង់ក្អួតចេះអត់ស្រួលខ្លួនចេះដូចឈឺក្បាលអញ្ចឹងមិនចាំដឹងថាគាត់ចេះថាទៅរកក្បាលណាដល់ទៅខ្លាំងតែពេលសាច់នៅក្នុងពេលដូចវិខ្លាំងពេកវាធ្វើយើងឈរមិននឹងណោះអុកបាលិនអានឹងខ្ញុំមិនមែនចេះគាត់ថាខ្ញុំធ្លាប់មានការប្រសាទទៅចឹងខ្ញុំក៏យល់ថាអូលីបត្រង់ក្បាលយូរខែឆ្នាំហើយយូរខែតែសុំដុកទ័រឲ្យបញ្ជូនតាមទីពេទ្យឈរគូមកឈរទៅទុកអត់ចាញ់ពីពេទ្យទេវាគូក្បាលយប់នឹងព្រាមហ្មងថ្ងៃនឹងព្រាមហ្មងថ្ងៃស្ងៀមមុននឹងទៅខ្មែរយើងណាមួយដូចតែសួយបានអូដាក់តាមសឡប់ខ្លាំងថ្ងៃក្រោយព្រឹកព្រឹងថាអត់ទេខ្ញុំក៏ដាក់តាមសឡប់ញឹកញាប់ខ្ញុំអត់មានរោគអីក៏ខ្ញុំទៅឆ្លងពវៀនធំញឹកញាប់ឲ្យកាហ្វេដើម្បីពួកយើងចាស់ហើយយើងចាំបាច់រោគសញ្ញាយកដឹងដូចខ្ញុំជំរះទឹកមុនចឹងរោគសម្លាប់យើងដោយអត់មានរោគសញ្ញាគេហៅ silent killer ចាំមកខ្ញុំនៅតែឆែកបើខ្ញុំអាយុចាស់ណាស់ខ្ញុំរស់បានប៉ុណ្នេះគឺល្អណាស់ពូស្ទេតទេបើចំនួនមុនមកឆ្នាំ2023យើងរស់បានតែ40ឆ្នាំឯងតាមពីរដ្ឋធម្មសាសមកយើងរស់បានតែអូស្ទ្រីដល់70 80ថ្លៃតែ4 5ឆ្នាំមកមេរីនរីអូបរមមេរីដល់87ហើយយើងថាយើងសំឡាងមកដល់បានប៉ុណ្នេះឥឡូវខ្ញុំបកជួបប្រធានបទពីរឿងប៉ាគីនសិនសិនដែលបងប្អូនបងសុំសំណូមពរខ្ញុំណាតែល្អបងប្អូនយល់ចេះជួនឯងយើងដឹងពីរោគសញ្ញាយើងអាចពីបាត់តនពេលវេលាឬមួយជួនអីមិនមែនរោគហ្នឹងឯងបើខ្លាចគេព្យាបាលយើងទៅខុសផ្លូវណាបងប្អូនខ្ញុំជំនួសខ្ញុំពន្យល់តិចអញ្ចឹងរោគអាផាគីនសិនដែលយើងញាល់ដៃយកជើងមិនមែនរឿងមកពីអីក៏គោះក្បាលយើងណាវាមានជាតិគីមួយយ៉ាងថាចរន្តអគ្គិសនីក៏បានវាបញ្ជាដៃជើងរបស់យើងតែកាលណាយើងមានរោគអាផាគីនសិនឌីសឈ្មោះលោកផាគីនសិនហ្នឹងក៏រោគនេះរោគហ្នឹងពីពោះពតតាំងពីកេងកេងតាំងពីខាងផ្លូវចិត្តសាស្ត្រតាំងពីឈឺចាប់តាំងពីអីច្រើនណាស់រោគនេះវាខ្លីយុគនេះបាទពោះវារឿងប្រធានបាត់ធំណារៀននៅសាលាធំហ្នឹងណាតែវាចាប់ផ្ដើមតិចតួចខ្ញុំតិចយ៉ាភេរោគសញ្ញាតិចតួចសិនហើយយូរទៅយូរទៅកាន់តែធូនទៅធូនទៅថ្មីយើងក៏មានច្រើនហើយខ្ញុំជួបប្រែលោករកចែកឋានបានខ្ញុំក៏ជួបប្រទេសតាមដល់គាត់រហូតតែរោគនឹងសព្វថ្ងៃនេះគ្មានការព្យាបាលអជាដាច់ទេតែខ្លះអាចដែរដោយសារប្រើគូក្បាលវិញទីគេណាយ៉ាងនេះនិយាយតាមក្រោយទៀតខ្ញុំចេះចង់ព្រាត់ស្នេហ៍និយាយច្រើនពេកណាមិនមានតែឆ្នាំលេខបាទដើម្បីបន្ថយនៅបញ្ហាដែលញ័រដៃញ័រជើងមិនញ័រដៃមិនធម្មតាខ្ញុំនិយាយទៅទៀតរោគសញ្ញាយើងខ្លីសិនគឺថាបងប្អូនដែលមានញ័រដៃញ័រជើងទុកមិនឈ្នះអានោះរោគហើយឈឺសាច់ដុំ
ហើយកត្រានេះកត្រានោះឃើញនិយាយពិបាកលោលលលលណាអលឹងខ្ញុំនិយាយតទៅទៀតអំពីច្បាស់លើកាន់ជ្រៅបន្តិចទៅចុះណាហើយធ្វើឲ្យយើងនិយាយថាពិការកណ្ដាលតែយករោគធ្ងន់ទៅធ្ងន់ទៅចាស់ទៅយើងពិការត្រូវការគេជួយមកកាត់កោសទៅយើងរោគរោគ Parkinson ខ្មែរយើងមិនដឹងហៅអីបើវិជ្ជបណ្ឌិតខ្មែរយើងតាមដានអ្វីដាក់ខ្ញុំបន្តិចណាណាដាក់ថាអូ Parkinson ខ្មែរហៅអីខ្ញុំមិនដឹងហៅអីហៅតែ Parkinson ដែររោគណាពុកញ័រដៃញ័រជើងណាបាទហើយទាំងជើងទាំងឈរទាំងអង្គុយចង់ដួលដើរនេះណានេះជាប្រយោគទីទៀតណាប្រហែលពីភាកចង់កើតទៅលើបរោះជាងនេះមិនដឹងមិននារីកំរតែបរោះច្រើនបងប្អូនតែទាំងចាស់ទៅចាស់ទៅកាន់តែខ្លាំងទៅខ្លាំងទៅដោយសារអ្វីដោយសារតសៃប្រសាទចាំមិនរੂឃើញរੂក្បាលមនុស្សម្នាក់នៅក្នុងនោះបងប្អូនគឺជាសរសៃប្រសាទបងប្អូនមើលគូក្បាលរបស់យើងយានេះយើងកែមិនរួចបងប្អូនមិនធ្វើម៉េចមកយើងមានរោគនេះយើងមិនធ្វើម៉េចបងប្អូនបងប្អូនយកក្បាលមួយឲ្យបងប្អូនមើលណាបងប្អូនឃើញរូបនឹងឯងគេនេះវាចេញពីគូក្បាលមកហើយខ្ញុំនិយាយពីដាក់រូបលើគេនេះគឺញ័រដៃញ័រជើងគូមិនដាច់ចិត្តទៅសងលេងមកមានជាបកប្រែចាំមើលសង្កឹមតែប្អូនសុភាក៏អាចកែប្រែខ្មែរជួនខ្ញុំមិនបានដាក់ពីបទអីបងប្អូននឹងជាខ្មែរអង់គ្លេសផងខ្មែរខ្ញុំវាអត់មានពេលមកប្រែបាទហ្នឹងអានេះហើយគឺវាបងចេញពីគូក្បាលយើងគឺថាសសកោសិកាគូក្បាលយើងពាក្យអង់គ្លេសហៅ neuron ណាពាក្យគូក្បាលយើងកោសិការបស់គូក្បាលយើងនឹងធ្វើឲ្យយើងមានបញ្ហារោគរោគសញ្ញាទី2អីទី1គឺថាភាគច្រើនប៉ះពាល់នៅខ្លួនយើងមកខ្លួនសរីរាង្គកាយយើងសិនមកបងប្អូនមានតកតងច្រើនទៅទៀតចាំតែកាន់ច្រើនមានរូបទៀតខ្ញុំមិនដឹងណាគឺទី1គឺចាប់ដើមយើងអត់ដឹងមកបងអត់ចាប់អារម្មណ៍ហ្មងនេះឬរោគសញ្ញាដឹងហ្មងនេះសត្វតែឃើញយកដឹងទីងទួយឯដៃហ្នឹងមកទីងទួយឯដែលយើងមិនចាប់អារម្មណ៍មកជួយសាប់ដូចដៃនេះទៅគេថារឹងណាស់ stiff ណាស់រឹងខ្មែរយើងថាមិនថារឹងណាដូចកាំងណាហើយដៃនេះដើរកម្រាស់ដូចធម្មតាអានឹងគេយកជាមុនគេមកអស់តិចទៅដែលយើងចង់ចាប់អារម្មណ៍ហ្នឹងប៉ុន្តែមិនមែនអានឹងដែរក៏អាចដែរបងប្អូនណាអានឹងគេលើកទីមុនបងហើយបន្តមកយើងមុខមាត់យើងមកបងប្អូនមុខយើងគឺផ្លែចម្លែកបាទដូចថាយើងធម្មតាយើងញឹមស្អាតដូចខ្ញុំញឹមមិនស្អាតយូរទៅស្អាតតែនឹងដូចញឹមគឺមិនចេញយើងអា expression អាការបញ្ចេញណាអាការគេហៅថាចិត្តរំភើបអីវាអត់ឃើញចេញដូចពីមុនណាអានឹងចាប់ប្រាប់អីអានឹងគឺជារោគសញ្ញាមួយដែរណាដូចថាយើងញឹមយើងដាក់ស្អាតអីប៉ុណ្ណឹងប៉ាគីនសិនមុនមកដូចហាក់ដូចជាធ្លាប់អញ្ចឹងយូរទៅស្អាតតែបាត់អានឹងអស់ទៅហើយនិយាយលលនិយាយមួយទៀតជាការចាប់អារម្មណ៍លលវាអាចយើង stroke អីណាបងប្អូនបាទនេះអត់តកតងនឹងបើយើងឆែកមើលឈាមកណ្ដោអីកណ្ដោវាចាប់មិនដឹងទីតាមដល់ទៅព្រោះតែសត្វចៃដល់វាចាប់ផ្ដើមនិយាយទៅចាប់ផ្ដើមលលច្បាស់ដូចធម្មតាណាមិនដូចធម្មតាខ្ញុំនិយាយខ្ញុំធម្មតាអានឹងបញ្ហាមកវៃតែនេះគ្មានទេមានតែត្រាំជួយឲ្យបន្ថយការញាក់ញ័រការអីទាំងអស់ហ្នឹងតែសពថ្ងៃនេះវិជាសាស្ត្រមានតែរោគមួយទៀតគឺថាគេវះគូក្បាលយើងមកណាបាទហើយគេវះខ្ញុំមិនអាចនិយាយវិញឆ្ងាយប្រាប់វះទៅគឺថាមានជួយច្រើនណាវះគូក្បាលហ្នឹងបើសុំយើងគ្មានលទ្ធភាពទេខ្ញុំជួយនេះគេប្រើច្រើនគេសេនីណាមក
ឡើយរោគសញ្ញាដូចខ្ញុំបរិយាយញោនិយាយឲ្យទៅបន្តទៅទៀតណាបន្តបានវិញទីទួយអានពេលទៅចាប់ផ្ដើមញោយាហើយយូរទៅជើងដៃឯងញោកាន់តែខ្លាំងរីបញោដែរហើយបន្តមកទៀតបងប្អូនដឹងគឺថាអ្វីមិនគឺថាចាប់ផ្ដើមសកម្មភាពយឺតមកយឺតទៅយឺតទៅធ្វើអ្វីក៏ដោយក៏យឺតដែរអានឹងជារោគសញ្ញាមួយទៀតណាហើយមួយទៀតគឺថាយើងពិបាកមកពិបាកអត់តែទឹកការកំពេចកំពុកបន្តិចឯងលើកនេះក៏ពិបាកកម្មរបស់ជាញោនោះអត់ដូចថាអត់លទ្ធភាពធ្វើបងប្អូនណាអឺហើយដើរមកធ្វើដំណើរទៀតនេះខ្ញុំជួយរោគសញ្ញាយល់តិចទៀតបងប្អូនតាមប្រែងយល់ណាការធ្វើដំណើរទៀតគឺដើរកាន់តែយឺតជាងធម្មតាពីដើមយើងដើរធម្មតាហកែយឺតដើរយឺតយឺតបន្តិចណាគ្រាន់តែគួយឡើងគួយកៅអីនេះក៏បានគួយទៀតគាត់នឹងងើបចាំពីកៅអីក៏បានទៀតបាទជឿបងប្អូនអានេះបបាអញជារោគសញ្ញាប៉ាគីនសិនណាហើយសាច់ដុំកាន់តែដូចជារឹងទៅរឹងទៅជាស្ទីហ្វមិនដល់ពីអីស្ទីហ្វដូចជាវារឹកវាអត់អត់ធម្មតាមកវាជាកែងៗរឹងរឹងបងប្អូនហើយខ្លួនយើងចាប់អាមប្រែព្រោះពោះសាច់ដុំប៉ពាល់តែទៅសាយប្រសាទជាតាមពួកក្បាលមកហើយចាប់ផ្ដើមកដាក់មួយចាប់ផ្ដើមឈឺសាច់ដុំឈឺអីអានឹងជារោគសញ្ញាកាន់តែធ្ងន់ខ្ញុំចង់និយាយបងប្អូនយកអ្នកកើតរោគហ្នឹងណាបងប្អូនមិនបានថាសាណាសាណាសាគេជឿជាងយើងផងខ្ញុំមិនជឿនេះហើយកាឈោនោមកាឈោខាងគួយនោះគឺឈោមិននឹងនោទៀតចង់តែដួលទៀតណាហើយគឺចង់ចេះទៅចេះចង់ទៅចេះមកដល់ឲ្យចេះចង់ទៅកាប់មុខអានឹងគឺជារោគមួយដែរហើយជួយដួលងាយបងប្អូនណាតែសារតែយើងមិននឹងនោដូចជីហ្នឹងបងប្អូនដូចជីហ្នឹងវាថ្លឹងវាស្មើណាហ្នឹងខ្ញុំជម្រាបមួយទៀតទៅចុះអានេះក៏ចូលគួរយកចិត្តទុកដាក់ដែរការមួយទៀតដែលធ្វើអ្វីវិញគឺថាដែលយើងមកបញ្ជាវាប្រអត់បញ្ជាវាទុកអត់ឆ្នះទៀតដូចយើងយើងព្រិចភ្នែកវាអូតូម៉ាទិកព្រិចយើងព្រិចយើងពន្យល់បន្តិចព្រិចដើម្បីឲ្យចេញចិត្តទឹកភ្នែកតាមពិតព្រិចព្រិចមិនមែនតែព្រិចលេងបាទព្រិចញាប់ពេកអាតំឡប់អកអផ្សេងទៅវិញណាតែជាលេងព្រិចភ្នែកលេងញញឹមក៏ញញឹមអត់កើតទេណាឃើញណាហើយដើរដៃណាគេថាយោដៃមិនរួចទៀតយើងនិយាយដៃយើងយល់ដៃសំខាន់ឆ្វេងស្ដាំអ្នកគេសឹងដៃតែឡាញ់លេងចង់យល់អត់កើតទេអានេះបញ្ហាបងប្អូនហើយនិយាយស្អប់ក៏បាននិយាយលរលនិយាយកັບកែទៅកែទៅកែទៅបាទអញ្ចឹងខ្លះមានរោគនៅអត់ចង់ជួបគេជួបឯងគួរតែជួបបើខ្លះអត់ចង់ជួបខ្ញុំនិយាយពីបេះដូងខ្ញុំមិនដឹងតែទៅផ្សាយខ្ញុំស្គាល់គាត់ចិត្តតែរងព្រះខ្ញុំចង់ចង់បានជួបគាត់ពួកគាត់ចង់មកជួបខ្ញុំសោះណាបាទមិនអត់មែនតែហើយនិយាយចាំទៅទុនទៅយឺតទៅយឺតទៅលន់លល់ទៅយឺតទៅលេងការនិយាយលេងការមកបាទអានឹងបបាអានឹងរោគហ្នឹងឯងណាតែសេចាប់បណ្ដាលមកយើងញ័រដៃនេះសេះអត់ការទេបងប្អូនបាទអានេះបបាដោយវិជ្ជបណ្ឌិតកាលណាគេយល់ឃើញមកគេនេះគេបញ្ជូនដល់ឯកទេសខាងនឹងបងប្អូនខាងសរសៃប្រសាទ neurologist មកគេដឹងថារោគនេះមិនមិនគេដឹងមកហើយគេចាប់ប្រាំព្យាបាលយើងបាទបងប្អូនណាមូលហេតុបងប្អូនចេះសួរខ្ញុំច្រើនមូលហេតុអានេះគឺមិនសាគេសាខ្ញុំអ្នកកើតចាស់ទៅអ៊ីតាលីក្តីអូស្ទ្រីក្តីដែលជាខាត់ពីអ្នកមកទិញឆ្នាំខ្ញុំក៏មានរោគនោះបាទមកឲ្យខ្ញុំគឺថាអណ្ដាតមែនតើខ្ញុំមូលហើយខ្ញុំប្រាប់ទៅថា
កោសិកាគូក្បាលនេះវាប៉ះពាល់មិនមែនអ្នកឯងធ្វើអីខុសទេធ្វើម៉េចឡានមកវាអាចមានម៉ាស៊ីនដើរអត់ល្អយល់ទេបងប្អូនម៉ាស៊ីនដើរអត់ល្អព្រោះគូកោសិកាគូវាយនេះមិនជាអ្វីទេអស់បាទម្ល៉េះហើយកោសិកាវាជាតែអាចស្លាប់ទៅស្លាប់ទៅកោសិកាគូក្បាលវាមានដូចជាកុំព្យូទ័របញ្ជាអ្វីៗទាំងអស់អត់ដល់កោសិកាបញ្ជាដៃជើងយើងតាំងពីសំឡេងតាំងពីអីវាទៅជាងាប់មកអាហ្នឹងគឺយើងមានបញ្ញាអាកោសិកាកាណេរ៉ូណេរ៉ូណារារៀនភាសាវិជ្ជាណាយើងគាត់ថាកោសិកាគុកមកចុះណាណាព្រោះកោសិកាគុកមកមានការបញ្ចេញជាតិម្យ៉ាងខ្ញុំមានប្រយោជន៍តាក់ទងមួយឆ្នាំជាតិម្យ៉ាងគុកបាយយើងដូចខ្ញុំនិយាយពីដើមខ្ញុំនិយាយថាមានជាតិគីមីរបស់គុកបានមាន5មានមួយអាក្រក់cortisol ណា like a stress hormone មួយទៀត a happy chemical គឺថាមាន oxytocin មាន serotonin មាន endorphin អា dopamine ដែលខ្ញុំនិយាយថា dopamine ដែលធ្វើឲ្យយើងមានកម្លាំងកាយកម្លាំងចិត្តចង់ធ្វើនេះទៅនោះអានឹងប៉ះពាល់នឹង dopamine ហ្នឹងខ្ញុំជួយជារាប់រងតា oxytocin មួយ serotonin ទី3 dopamine អា dopamine នឹងតែវាជាតិតិចតែស្អាប៉ះពាល់អស់នឹងឯងចឹងមិនឆ្នាំដែលលេបនឹងគឺបញ្ចូលជាតិដូប៉ាមីននឹងវិញទេបាទអានេះសម្រាប់ដៃជើងបងប្អូនអ្នកដែលបាក់ទឹកចិត្តលេបឆ្នាំបាក់ទឹកចិត្តនឹងគឺបង្កើតជាតិសេរ៉ូតូនីនអុកស៊ីតូស៊ីនគេឡាវខេមីកលដែលយើងថាបើដាក់ថាប្រពន្ធយើងមុនទៅធ្វើការថារាល់ថ្ងៃណាបើប្រៀបធៀបចិត្ត80ឆ្នាំកូនមកមើលតែអ្នកណាថាគ្រួសារយើងរួមបាន4ឆ្នាំថែមពីលើទៀតបើថាវាណាស់កាន់រួមបានយូរណាស់អពុទ្ធិចេញជាតិអុកស៊ីតូស៊ីនជាតិសបាយណាស់ខ្ញុំនិយាយចូលចិត្តទៅពីគិតគីមីក្នុងខ្លួនយើងមានសកម្មភាពមិនបាទហើយរត់ជាតិដូប៉ាមីនហ្នឹងហើយដែលធ្វើឲ្យបញ្ហាធ្វើយកដៃញោមជើងហ្នឹងវាទៀបចេះតែទៀបចុះទៅចុះទៅបាទណាមកវាធ្វើទៅជាសកម្មភាពរបស់គូក្បាលយើងចរន្តអគ្គិសនីរបស់គាត់យើងនិយាយថាចរន្តអគ្គិសនីដល់សូស្រាប់ដូចខ្មែរយើងថាឈួតឈួតវាគ្មានឈួតឈួតខ្មោចយល់ក៏ចរន្តអគ្គិសនីគុកមកអាអេពីលេបស៊ីបងប្អូនយើងចិត្តប្រតិអកតអញ្ចឹងមកមានរោគផ្សេងៗនៅសំយើងចិត្តជួយឃុំគ្នាចាក់សោផ្សេងចោលនៅតែអានេះអានឹងក៏វាមិនយល់ទេអពុកម្ដាយគ្រូសែងមិនយល់ទេប្រកាសកម្មពីគុកមកវាមិនស្មើអពុកប្រៃកោមិនស្មើដែរបងប្អូនប្រាប់ឲ្យត្រង់ណាតែប៉ុណ្្នឹងតែមូលហេតុច្រើនណាស់ប៉ុន្តែគេមិនសូវយល់គេមិនដឹងមូលហេតុប៉ុន្តែមូលហេតុទៀតគឺថាពូអានេះទីសំខាន់ច្បាស់គេគឺតពូនតម្រងរោគប៉ាគីនសិនពីជាពូនកាលពូនយើងធ្លាប់មានមិនថាមកកើតអ្នកណានឹងតតគេវាស៊ីសងអាជែនរបស់យើងជួននេះតជាទួតជារូតជាលាយើងមុននោះបានមកធ្លាក់មករត់យើងណាអាជីរបស់បងប្អូនពីជែនវារីសាហ្វូលីបងបងប្អូននឹងពីឆ្នាំប្រឡងនេះខ្ញុំចំណាយលុយយ៉ាងច្រើនដូចក្នុងឆ្នាំ2-3ខាងពីខែមុនជាបាទប្រហែលទឹកមុនយើងក៏សូដែរនៅក្រុងប៉ារីសទៀតដែលខ្ញុំឡើងតែតងមកគេចូលលើដល់1100លានបងប្អូនប្រកាសតែខ្ញុំចូល250000នេះគឺទៅជួយរោគយ៉ាងគេ genomic អាហ្សែនអីសពថានេះស្អីក៏ដោយខ្ញុំមិនចង់យ៉ាងឬមួយទៀតចាំមើលដល់ចង់និយាយក៏បានខ្ញុំចង់គេទៅដល់ហ្សែនជាមួយនឹងអា stem cell អាតងសពយើងណាដែលបង្កើតចាប់ដើមកកូនទីរួណាអនុសកម្មពុយយើងគិតមកកោសិការបស់មេជីវិតតែមួយឯង
បរោះនឹងពងបនិរិទ្ធចូលគ្នាសពតាដូចប្រមន្ណចឹងក៏ហើយមេជីវិតរបស់មន់កោកចូលពងបរោះហើយចូលពងរបស់មន់ញីកើតបានទៅឃើញទេកោសិកាមន្តដំបូងតែមួយបងប្អូនតែពីរនឹងជាប់គ្នាតែពីរនឹងសពតាវាបំបែកខ្លួនទៅជាក្បាលសក់ច្មោះតាជាបេះដូងអីមកអញ្ចឹងបានសពថានេះគឺខ្ញុំទៅខ្ញុំសពទៅជា stem cell research ខ្ញុំចំណាយលុយខំរកជួយនោះគឺ stem cell research ខ្ញុំទៅបានមកលៀន400000នៅកន្លែងប្រកាសនៅក្នុងប៉លីឌីមហើយ8400ណាលើកនេះ1100ណាគឺបានប្រកាសនោះគឺ cell genomic research ហើយ gen អមួយ stem ពីរនឹង connect គ្នាដូចការព្យាបាលមហារីកអនាគតជំរាបបងប្អូនខ្ញុំតាមដាន3-4ឆ្នាំដែលខ្ញុំចាស់និយាយខ្ញុំបងប្អូនម្ដងបកការពីរឿងយូវ៉ៃរុសទៅព្យាបាលឬក៏យកអាជែនរបស់យើងកែប្រែរបស់វាដូចតើឥឡូវខ្ញុំនិយាយតិចចោះឲ្យបងប្អូនយល់ការព្យាបាលតាមអនាគតយើងសង្ឃឹមច្រើនណាស់គឺថាយើងយកអា stem cell ទៅបណ្ដុះវាបង្កើតគេហៅថាអង្គីកោយើងឈ្មោះថា T cell ចូល kill cell ចូលបង្កើនឲ្យច្រើនរាប់លីត្រមកហើយយកវាមកកែអាហ្សែនរបស់វាខ្ញុំថាយើងនៅហ្សែនយើងដឹង DNA របស់ហូតយើងកែវាធ្វើម៉េចឲ្យវាទទួលស្គាល់ថាអីមហារីកស្បូននេះកោសិកានេះដូចចាក់វ៉ាក់សាំងវិញបាត់កំណត់ណាអាទិស្វ័យតែគ្នាដល់យើងកែប្រែទៅយើងទៅគេហៅថាពីវាពីឆ្មៃដល់យើងពីសម័យនិយាយថាកាត់វាអានេះទៅយើងដាក់បញ្ចូលអាហ្សែនរបស់កោសិកាអាហ្សែនរបស់មេរហារីហ្នឹងណាចូលក្នុងហ្នឹងឲ្យអា killer cell របស់យើងកងតបរបស់យើងឃើញដល់ចុងអានេះជាសត្រូវយើងអាចទៅសម្លេះហើយហ្មងសម្លេះតាមកោសិកាមហារីឯងអត់សម្លេះកោសិកាធម្មតានេះអានឹងសប្រៃថ្មីមានឆ្នាំមកទៅបងបងចុងចុងតែ share ក៏មានតែគេមកជួបខ្ញុំញោមតែជួយផ្សាយឲ្យណាបងប្អូនព្រោះខ្ញុំអាចនេះប៉ុន្តែខ្ញុំចំណាយពេលយ៉ាងតិចដល់ឆ្នាំ2027នេះបានចាប់ផ្ដើមប្រហែលជាលក់ឥឡូវនេះគេសាររងលើកណ្ដោហើយនឹងគេសារសងនៅលើមនុស្ស2000ឆ្នាំ2025ទៅឆ្នាំគាត់ទៅប្រហែលជា3ឆ្នាំចប់សពគ្រប់ជោគជ័យមិនមានរោគគុណវិបត្តិច្រើនទេគឺលក់អានឹងយើងសង្ឃឹមមហារីមែនទេតាភាបាគេហៅ ovarian cancer នឹងដូចមកនេះគេសង្ឃឹមតាអនាគតបើនឹងវាគេហៅថាផ្លូវទៅជាមួយបើរកឃើញពួកយើងចាក់អាកងតបយើងណាតែយើងកែប្រែខ្លួនវាឲ្យទៅជាកងតបមួយដែលសម្រាប់មហារីកកោសិកាមហារីកណាយើងអាចជួបរូបមហារីកចេញទៀតឧទាហរណ៍មហារីកអីហើយពលធំមហារីកលំពេងមហារីកអ្វីទៀតអត់តែមហារីកសុលឈឺមកគេហៅថាមហារីកដុំដុំណាយើងចាក់ឲ្យចំមហារីកហ្នឹងមកយកអាចិតធម្មចាក់ឲ្យចូលហ្នឹងមកឲ្យវាសម្លាប់អានោះល្អហើយគេប្រើវ៉ៃរុសទៀតមកបងគេអាចប្រើមហារីកអូគេអាចប្រើវ៉ៃរុសអាវីរីសដែលគេក្រុងប្រសំប្រៃនេះដល់កូវីដនេះបងប្អូនដឹងនេះគេភាពបានខ្ញុំនិយាយតិចខ្លាចបងប្អូនទៅមិនបានច្បាស់ណាវ៉ៃរុសដែលកូវីដនេះយើងមិនមែនពីដើមយើងជោគមេរោគCOVID នឹងសម្លាប់ឯងក៏បានវាធ្វើឲ្យខ្សោយបានចាក់យើងចូលវិញចាក់មេរោគនឹងមកដើម្បីកងតបយើងវាយឈ្នះយើងខ្លាំងជាងវាឥឡូវនេះគេយកអាហ្សែនរបស់វាដែលខ្ញុំថាខ្ញុំជួយ
genomic ថ្មីថ្មីដែលខ្ញុំជួយ25000 genomic ហ្នឹងគឺថាគេដល់អា gen ហ្នឹងបងប្អូនយល់អានឹងដែលសំខាន់ក្នុងការព្យាបាលបងប្អូនម្ល៉េះដែលយើងចាក់វ៉ាក់សាំង covid ទាំងអស់គ្នារងហើយនៅតែចាក់នេះគេយក gen អា DNA របស់អាមេរោគ covid ហ្នឹងគេមិនបាច់យកវាឯណាទៅបន្ថយក៏វាឬក៏សម្លាប់វាគឺបន្ថយឲ្យវាខ្សោយណាដឹងថា DNA ឥឡូវយើង match ដឹងខ្លួនអ្នកចាំបន្តខ្ញុំនិយាយលេងបន្តិចមកខ្ញុំនិយាយមកឆ្លៃបងប្អូនណាមិនស្ដាប់បងប្អូនណាទៅរំលោភនារីណាម្នាក់ពីគេចាប់ឥឡូវគេមើលតែ DNA គេយកទឹកកាមរស់ឬក៏គេយកដៃអ្នកឯងទៅប៉ះគេចាប់ហ្នឹងអានេះមេដៃណាគេគេយកដៃឬក៏មួយយើងឈាមយើងប្រឡាក់គេឬអីយើងសម្លាប់គេណាគេយកអង្គតែមើលបានគេដឹងថាអ្នកឯងមុំអ្នកដាក់ DNA ដឹងខុសគ្នាចឹងថា complete ថាយើងចង់តលាកូនថាកូនយើងពីស្រុកខ្មែរយើងបើប្រសិនជារត់ថាឲ្យយើង check DNA តែកូននឹងមិនមាន DNA ដូចយើងទេអ្នកឯងផលគេយល់ទេមកយើងដល់កម្រិតនឹងទៀតណាចឹងពីដើមយើងអត់ដឹងចឹងយើងគិតតែឃើញតែព្រះគ្រប់យ៉ាងណាតាមពិតអានឹងបើតាមទស្សនវិទ្យាសាស្ត្របងប្អូនកុំប្រកាន់ខ្ញុំគឺគេថាពីកោសិកាមួយរហូតជារីកនេះទៅនៅរាប់លានកោឆ្នាំមកយើងទៅជាមនុស្សទៅជាសត្វនេះសត្វនោះការប្រែប្រែពីខែឆ្នាំលានលានឆ្នាំទៅទៅជាចឹងប៉ុន្តែអាជែនវាអត់ទៅណាទេយូរទៅវាបកាបកាណាចាំតែខ្ញុំដឹងតែឪខ្ញុំមិនកូនខ្ញុំមិនគឺវាមានជែនដូចគ្នាបាទម្ល៉េះអាការៈព្យាបាលដល់ដំណាក់ហ្នឹងគេម៉ាត់គេទៅផែនទីអាហ្សែនហ្នឹងទៀតបងប្អូន DNA ហ្នឹងអាហ្នឹងខ្ញុំចង់ជម្រាបបងប្អូនជាតម្រេះខាងក្រៅនេះចោលប្រធានប៉ុន្តែជាតម្រេះខ្ញុំជួយចិត្តចង់ឲ្យបងប្អូនដឹងខ្ញុំដឹងបើខ្ញុំអត់ប្រាប់បងប្អូនខ្ញុំបោះចោលខ្ញុំដឹងហ្មងខ្ញុំជួយចិត្តមើលអញ្ចឹងចឹងដូចខ្ញុំនិយាយពីរឿងការព្យាបាលតិចទៀតបងប្អូនបើហើយខ្ញុំពេកមិនបាច់ព្រួយបារម្ភបាននេះអាមេដែលអង្គការអូកុំហ៊ុនខំធំធំនេះដែលគេរកនេះសាសនាជំធំដែលគេមានចិត្តសប្បុរសធម៌ចិត្តមេត្តាធម៌ដែលខំរកធម៌នេះគឺស្រួលយើងឯក្រៅប៉ុន្តែយើងខ្ញុំនឹងរកបានតនធម៌នឹងមិនតនទេណាតែអ្នកខ្លួនគេចំណងគួយសំណាងធំសំណាងហ្មងគឺថាមហារីពីលើប្របាទភីមហារីមកពូនហើយវិធានាចាំធម៌គីម៉ូអាស័យស្អីកម្មរស្មីអានេះអត់ទេយកអាកងតបយើងហ្មងកែប្រែខ្លួនឯងឲ្យទៅជាកងទ័ពមួយពិសេសសម្រាប់អាមេរូបហើយទៅតោះអញ្ចឹងតោះតកែ DNA វាអាហ្សែនរបស់វាមកតែខ្ញុំ genomic research ណាតែឃើញរូបថតចាំខ្ញុំដាក់រូបថតសាសនាចាប់ពីតថាអអគុណខ្ញុំតាពេញខ្ញុំប្រយុទ្ធនឹងខ្ញុំកំរោលុយនឹងគឺជួយសាសនាចាប់ពីអ្នកនឹងជាអ្នកទឹកនោមឆ្នាំទៅជាមួយសាសនាវិទ្យាគ្រប់ជនជាតិគាត់ផ្សាយតាមកម្ដៅឥណ្ឌាណាអានេះគេហៅ stem cell research បាទខ្ញុំចូលចិត្តអញ្ចឹងចឹងឲ្យពួកអានឹងជាអនាគតនៅប្រជាជនយើងតអនាគតដើម្បីរស់បានយូរដើម្បីល្អដើម្បីភាពអមហារីយើងសង្ឃឹមអ្នកណារស់បានយូរវិទ្យាសាស្ត្រការព្យាបាលបើប្រសិនយើងមានរោគអមហារីទេបងប្អូនឬក៏រោគអីផ្សេងចឹងមែនត្រឹមនឹងនិយាយប្រមន្តិចចុះមិនត្រឹមតែមហារីទេឡារោគ Parkinson នេះខ្ញុំភ្លេចនិយាយគេអាចយកកងតរបស់យើងអាចទៅព្យាបាលរោគ Parkinson គេមិនធំដឹងទេគេកន្តសាទៅលើណាសត្វកដោសត្វអីដែលគេបង្កើតឲ្យទៅជារោគប៉ាគីនសិនណាសុខហាក់ដូចជាធូរហើយអ្នកភ្លេចភ្លាំងនេះនិយាយលេងទៀតបាត់ទៅចូលមកចង់បងប្អូនណាអ្នកភ្លេចភ្លាំង dementia រោគភ្លេចភ្លាំង
តែពេលសាកល្បងឆ្នាំហ្នឹងហាក់ដូចជាកោសិកាថ្មីយើងតែគេយើងកែប្រែវាឲ្យទៅជាកោសិកាសម្រាប់មេរោគហារីណាវាទៅជាជួយលាងសម្អាតកែដាក់ vacuum cleaner បូមសម្អាតអាជាតិផ្លាតម្យ៉ាងនៅខួរក្បាលតែយើងភ្លេចប្រែចេញអស់អានឹងមួយទៀតសង្ឃឹមមួយទៀតដែលយើងលេងបាល់កីឡាវាយបុកស្រុកយើងណាបុកទៅវាឡើងប៉ះពាល់ដល់ខួរក្បាលថាកុំកុំកុំខាសិនហ្នឹងមកបងវាទៅជាជាប់ខួរក្បាលអីបានណាណែអាធម្មនឹងអាចនឹងអាចឯណាអានឹងក៏វាឃើញតែអនាគតទេបងប្អូននឹងអាចធ្វើឲ្យអាហៅខួរក្បាលហ្នឹងអាចជួយជាទេអានឹងនិយាយចប់ទៅហើយអានឹងផ្ដល់ប្រាជ្ញាប្រទីបជួយបងប្អូនហ្នឹងដោយសារតកតងរឿងហ្សែននេះក៏ខ្ញុំនិយាយពីរឿងហ្សែនទៅបងប្អូនណាមិនហើយអរិយផ្សេងផ្សេងទៀតវាច្រើនណាស់ខ្ញុំនិយាយប៉ុន្តែគេមិនច្បាស់ដែរគឺថាមានអាចអាចមកពីអីមូលហេតុនឹងជឿជួនឯអាចមកការប្រែប្រួលយើងមិនដឹងខ្លួនអង្គឬមួយទៀតដោយសារការរស់នៅជុំវិញខ្លួនខ្ញុំសង្ឃឹមពិបាកកើតជាមនុស្សពីដើមរាប់លានឆ្នាំយើងស្លាប់ដោយសារតែមេរោគសម្រាប់យើងនឹងខ្សោយជាងនេះឬក៏អាកាសធាតុឬក៏គេហៅថាធម្មជាតិសម្រាប់យើងតែឥឡូវនេះដោយសារជួនឯការរស់នៅជុំវិញរបស់យើងយើងបង្កើតវាត្រូវយើងដូចខ្ញុំនិយាយចឹងអតីតមុនយើងស្លាប់ដោយសារអ្វីជំងឺដោយសារយើងបង្កើតដែរពួកយើងមិនបានចង់ចែកអ្វីវិញមិនបង្កើតទេអ្វីក៏ដោយតែច្រើនពេកបញ្ហាតិចពេកក៏បញ្ហាមកយើងញ៉ាំការបង្កើតហូបហើយយើងបង្កើតពីជា1000ឆ្នាំមុនយើងប្រែប្រួលច្រើនណាស់តែបើយើងសប្បាយកុំសប្បាយហួសហេតុញ៉ាំកុំហួសហេតុអានឹងនឹងបញ្ហាដូចស្រាយសារជាបងម្យ៉ាងដែលពុលសោកកោសិកាយើងតែតិចតួក៏សប្បាយមិនអីទេមិនអស់មកការប៉ុន្តែយើងមួយថ្ងៃមួយថ្ងៃឃើញតែអីយ៉ាហើយនេះចុះថ្លៃអាចុននេះវកាថ្លៃចុះថ្លៃឯទៅទីនេះមកអស់ខ្មែរផ្សាយចាំឯងលេងបន្តពីនេះអានឹងយើងគ្រោះថាបងប្អូនយល់ហើយណាម្ល៉េះយើងប៉ុន្តែយើងនៅផ្ទះយើងត្រូវតែទូត្រាខ្លួនយើងយើងទូត្រាបានព្រោះយើងជាម្ចាស់កាលដូចពលពលថាយើងជាម្ចាស់កាលនៅរដ្ឋគ្រីជូគ្រឿងអីណាអីទៅយើងធ្វើយើងដឹងថាយើងកុំដាក់របស់ណាយល់ឃើញយើងរៀនយល់ថារបស់ណាដែលប៉ះពាល់សុខភាពយើងកុំដាក់ស្គាល់ចិត្តកុំដាក់អំបិលចិត្តកុំដាក់ទឹកត្រីច្រើនពេកកុំដាក់ខ្លាញ់ច្រើនពេកកុំដាក់អនឹងស្គាល់ច្រើនពេកកុំដាក់អានេះវាសំខាន់ណាបងប្អូនធម្មជាតិឲ្យប្រមាណយើងញ៉ាំប៉ុណ្្នឹងបន្ថែមតិចតួចបានកុំច្រើនពេកតែច្រើនពេកគឺបញ្ហាឬអាចញ៉ាំចង់និយាយទៅវិញឆ្ងាយទៅពួកវាតាក់ទងនឹងរឿងអាខាគីសិននឹងណាបែតើការរស់នៅជុំវិញយើងដែលធ្វើឲ្យយើងរោគប៉ាគីនសិនមាននេះវាអាចនឹងអាចបងប្អូនជាពិសេសជាតិជាតិពុលតុកស៊ីនណាគេឃើញ2តុកស៊ីនទូសើកតុកស៊ីន2ជាតិ2តែធ្វើប៉ះពាល់មកគ្រប់បាយឲ្យទៅយើងទៅជារោគប៉ាគីនសិនបាទអានឹងគេថាមិនដឹងធ្វើម៉េចជាតិតុកស៊ីននឹងចាំមើលមិនដឹងនិយាយគាត់នេះជាតិ2ជាមួយនឹងប្រងដាក់មើលតើពីជាតិតុកស៊ីនជួយចាំមើលវិធោតពលដល់កោសិកាគូក្បាលវិញមកអាតុកស៊ីនហ្នឹងបងប្អូនណាជាតិពលហ្នឹងណាបើវាធ្វើអតពលដល់គូក្បាលវិញកោសិកាវិញប្រែពលខ្ញុំចង់និយាយពីអេកសាយពេកវិជ្ជាសាស្ត្រខ្លាំងពេកខ្ញុំរំលឹកពីសម្លាញ់ហ្នឹងនិយាយថាជាតិហ្នឹងទៅចុះវាប៉ះពាល់គេហៅ Livy Body ហ្នឹងណាកុំនិយាយវាប៉ះពាល់វាធ្វើឲ្យអាកោសិកាវិញវាជាប់គ្នាខ្លាំងទៅដល់មកកុំអនុខ្ញុំចង់រកកុំនិយាយវិញឆានិយាយចង់កាត់ដើម្បីជួយរឺរីករស់មកបងប្អូនដឹងពងពងរីករស់ច្រើនណាស់សម្ដែងនេះនៅក្នុងខេត្តបន្ទាយយ៉ាងនេះឈឺច្រើនណាស់បាទ
ឥឡូវខ្ញុំចង់និយាយពីរឿងអានទុកចោលចុះរឿង Alpha Synuclein Synuclein ឯនោះអានយីកុំគិតថាអាជុំវិញខ្លួនយើងវាប៉ះពាល់ដោយសារគេដឹងអីគេបូមមើលអាទឹកនៅក្នុងខួរឆ្អឹងយើងខ្នងយីនេះអា spinal fluid វាឃើញមានអាហ្នឹងមានអាហ្នឹងគឺឈ្មោះថាគេ Alpha Synuclein Synuclein អា Synuclein ទៅកាត់ប៉ះគេសឹកប៉ះកុំគិតអាហ្នឹងទៅបានគេដាក់ទេឥឡូវអ្វីដែលនឹងអាចកើតគឺថាយើងអាយុយើងទៅចាស់ទៅនឹងអាចកើតមិនមែនទាំងអស់គ្នាវាទីទួយទេបងប្អូនអ្នកកើតញ័រដៃយើងជាងគាត់ថាចង់នឹងថាបង្កើតបើយើងពូជយើងធ្លាប់នឹងមានរកព្រោះថាចិត្តាយើងមានយើងទៅចាស់ទៅដែរភិកច្រើន60ឆ្នាំឡើងទៅចាប់បានឃើញរោគសញ្ញាមកដល់ឃើញរោគសញ្ញាមកដល់បងប្អូនអញ្ចឹងហើយបងយើងជាពូជណាបន្តែវាតិចតួចដូចខ្ញុំនិយាយដូចមុនដំបូងមិនដឹងថាអូតាញោមដែរយើងចាញ់ខ្ញុំកុំគិតតែគិតទៅរោគអីផ្សេងមកទៀតវាតិចតួចកំរន់ដូចយើងទីងចាប់ឆ្នោតត្រូវមកលៀន10លៀន20លៀនបងប្អូនទៅផ្អើលទីងអូមកហើយតាមពិតត្រូវឆោតប្រហែលនេះត្រូវឆោតប្រហែលនេះអានេះដែលយើងមិនយល់កន្លែងហ្នឹងណាអ្នកលេងកបែងទៅផុកគីម៉ាស៊ីនអនលុយរាប់រយរាប់ពាន់រាប់ម៉ឺនលុយតែលុយមិនយើងយល់ច្រឡំថាប្រណាំងសេះនិយាយលេងចូលចូលលេងកុំភ្លេចថាយើងដេញតាមសេះអាសេះគេទៅបាត់ហ្នឹងយើងចាញ់នេះយើងកុំចង់នេះវាយើងក្រោយគេហ្នឹងកុំចង់ថាចង់ចង់ទៅទៅលេងល្បែងនេះឆ្នាំបើគេម្នាក់ណែលេងល្បែងឆ្នាំមួយទៅលេងល្បែងដល់គ្នាពួកអ្នកលេងពេលឆ្នាំតែតិចតួប៉ុន្តែឆ្នាំហ្នឹងល្បីម្នាក់ពីរប៉ុន្តែប្រមាណលានអ្នកដែលទីឆ្នាំគាត់ហ្នឹងអញ្ចឹងម្នាក់ណារៀងសាលាគេ probability បងប្អូនវាទីណាស់បងប្អូនដោយរោគ Parkinson ណៃតាវាទីណាស់វាមិនមែនច្រើនគ្នារោគ Parkinson ណាស់វាទីបរោះច្រើនជាងរៀងធ្វើមិនខ្ញុំក៏ខំគ្រូសាបរោះដែរអារឿង Toxin នេះបងប្អូនកុំតន់ភ័យខ្ញុំនិយាយគាត់តែការស្រាវជ្រាវគេសង្ស័យគេថាប្រហែលជាហ្នឹងលើអ្នកដែលចូលចិត្តអមចូលចិត្តគ្នាធ្វើការក្នុងការធ្វើចំការដំចំការយើងប្រើថ្នាំបាញ់សម្លាប់សំអិតឬសម្លាប់ស្មៅអីណាថ្នាំអនុជួយនឹងអាចប៉ះពាល់នឹងអាចនឹងអាចមិនមែននឹងកើតទេនឹងអាចនឹងអាចកើតទេវិតិបន្តែពាក្យវានឹងនឹងអាចខ្ញុំជឿប្រាប់អាចអ៊ីនគ្រីវីសមិនមែនថានឹងកើតទេវាអាចបើយើងពូជទៀតវានឹងអាចធ្វើយើងលឿនបន្តិចបងប្អូនអាហ្នឹងអារបស់បរិគីចេះថានៅសុខយើងចេះប្រាជ្ញាសម្លាប់សំអិតពីដាក់គីមីគីមីធ្វើយើងនេះណាតែនៅណាមួយប្រៀបមកបើត្រូវលៀងអាជីពគីមីរបៀបបាញ់ឯណាយប្រៀបទៅចុះនៅសុកនេះឆ្នាំនេះគេបាញ់សម្លាប់សំអិតគឺគេមានប្រាប់ដល់ឯគេថា3ថ្ងៃក្រោយយើងលៀងទៅពាក់ញ៉ាំអត់អីទេព្រោះវាអស់ជាតិហើយឬរមៀងធម្មជាតិទេណាធម្មពីធម្មជាតិដូចស្លឹកក្រៃយើងណាជន់អីស្លឹកក្រៃយើងជឿថាជន់អីសម្លាប់ខ្លះអស់មកជាតិស្លឹកក្រៃវាខ្លាំងស្លឹកក្រៃស្លឹកកុំសើណានៅវាអាចតែបងប្អូនដូចអាទឹកអាគេហៅ eucalyptus oil ចៃនឹងងាប់ដែរណាអានេះជាធម្មជាតិគីមីដែរប៉ុន្តែពីមកពីធម្មជាតិតែគុណវិបត្តិធ្ងន់ពេលដែលយើងកើតរោគហ្នឹងគឺវាមានបញ្ហាច្រើនខ្ញុំមិនបាច់និយាយកាប់ដែរណាគឺថាវាជួយយើងបាក់ទឹកចិត្តហ្មងតាំងគ្រួសារយើងតាំងខ្លួនយើងតាំងអីហ្នឹងពុះវាប៉ះពាល់ច្រើនណាតាំងពីផ្លូវចិត្តសាស្ត្រតាំងពីផ្លូវបាក់ទឹកចិត្តតាំងពីអីពួកយើងបាក់ទឹកចិត្តហើយពួកយើងវាទ្រទោះតាវាមិនញោ
ទៅវាប៉ះពាល់ពួកមកប៉ះអីប៉ះពាល់ច្រើនកន្លែងទៅកន្លែងទៅចាស់ទៅចាស់ទៅណាតាំងពីទៅចាស់ទៅទៀតតាំងតែភ័យច្រើនអីដាក់រោគប៉ាគីនសិននេះមកនោះណាព្រួយប្របាកចិត្តព្រោះអត់ចង់ធ្វើអីអង្គុយនៅនៅស្ងៀមដើរកំដៅអីណាព្រោះនិស្សិតតែយើងមិនសប្បាយចិត្តខ្លួនឯងប៉ុន្តែយើងត្រូវទទួលស្គាល់ខ្ញុំបង្រៀនមួយទៀតខាងចិត្តសាស្ត្រអ្វីដែលកើតហើយយើងត្រូវតែទទួលស្គាល់បងប្អូនបើយើងមិនទទួលស្គាល់គឺបញ្ហាដែលធ្វើឲ្យយើងប៉ះពាល់នៅផ្លូវចិត្តសាស្ត្របើមិនចាយើងទៅយើងទទួលស្គាល់តែយើងរោគហ្នឹងយើងដឹងទៅជាធ្វើឲ្យគឺរោគបានយូរធ្វើឲ្យយើងបន្ថយរោគសញ្ញាដែរបងប្អូនណាបន្តមកទៀតអីកលៈចុងក្រោយពេលបាក់លីបលីបបង្ការទោសស្អីស្អីវាតទៅស្អីស្អីណាអានឹងពិបាកតែពីរោគពិបាកញ៉ាំក៏ពិបាកញ៉ាំទៅញ៉ាំទៅបងប្អូនអាចសាច់ដុំមាត់សាច់ដុំពីកន្លែងចង់ដែរញ៉ាំទៅទៅចង់ទៅស្លាប់ចង់ទៅអួនចែកទៅវាញ៉ាំអត់ចូលដល់អត់ចូលទៅបងប្អូនដឹងឡានអត់មានសាំងញ៉ាំទៅញ៉ាំទៅគេងក៏ពិបាកអីក៏ពិបាកនេះឲ្យបងប្អូនយល់ទេណាបងប្អូនកែងតែបងប្អូនឲ្យព្រមព្រៀបប្រុងព្រៀបអាហារសោកនេះមានការជួយចានប៉ុន្តែបងប្អូនឲ្យបងប្អូនដឹងមុននេះបាទហើយយប់ឡើងប្របាក់គេងគេងក៏ភ្ញាក់ញាប់ណាហើយប្របាក់គេងលក់ហើយចាប់ដើមអាកັບគេយ៉ាចិត្តកំណត់ប្រកបប្រែប្រួលព្រោះវាយើងញៀមបាក់ទឹកចិត្តហើយបាត់ចេញទូក៏ប្របាក់ទៀតក៏វាប៉ះពាល់ដល់សេចក្ដីសាទៅបាត់ចេញទូយើងទុកមិនឆ្នាំបាត់ជើងដល់ជើងយើងទៅតាក់ទៅតបអីយ៉ាងណាបងប្អូនអានេះនិយាយខ្លីៗទៅចុះហើយក្ដៀនក៏ប្របាក់ព្រោះយើងតាក់ទៅដល់សេចក្ដីសាបញ្ជារបស់មិនក្ដៀនណារំលីហាព្រោះយើងញ៉ាំវាអត់ពីកាលេខក៏លេខទៀតនោះមកអង្គបញ្ហាបងប្អូនណាហើយចាប់ផ្ដើមមានបញ្ហាមកទៀតចេះប្រកសំលើឈាមកន្លងធីមធូក៏ច្រើនក្លិនក៏អត់មានក្លិនណាបាទអង្គរងហ្នឹងឯងពួកខ្ញុំជួបប្រទេសតាំងពីខ្ញុំនៅប្រែមកបាទខ្លាចឈឺសាច់ដុំទាំងហើយបើរឿងប្រភេទគឺចប់អត់មានចំណងទៀតខាងប្រភេទបាទណាអានឹងគឺបញ្ហាមកណាអាយកាពីមិនអមមានអាយកាពីនេះខ្ញុំប្រាប់បងប្អូនដែលពោលស្រីសួរខ្ញុំណាតើរូបអញ្ញាជាចៃនេះគឺបងប្អូនបងប្អូនប្រកាសចង់ដឹងថាមិនវាអត់មានអីនឹងការពីឲ្យកុំអត់ការណាបងតើត្រូវការការបងប៉ុន្តែការសិក្សាច្រើនណាច្រើនមែនតើខ្ញុំមើលទៅឃើញការសិក្សាមួយចំនួនអាចជួយជួយបន្ថយរោគសញ្ញាជួយឲ្យរោគបានស្រួលគឺត្រូវការហាត់ប្រាណពីហាត់ប្រាណគឺ aerobic exercise អានេះគឺអាចចុះ aerobic exercise បងប្អូនជួយជួយសាច់ផ្សាយឲ្យនៅមានរស់រវើកទៅធ្វើឲ្យយើងធូរស្រាលនៅរោគសញ្ញាបងអានេះការសិក្សាមួយទៀតនេះមិនមែន 100% បងប្អូនគាត់ថាគេស្រាវជ្រាវគេប្រៀបធៀបហាក់ដូចជាណាកុំយល់ណាអានេះសភៅចសេរណាហើយកុំជល់ថាយកនេះខ្ញុំជម្រាបអានឹងនឹងជួយមិនមែនទេនឹងអាចជួយមែនអូខេមិនបាទជួយមិនពេលទៅធារាអ្នកដែលញ៉ាំកាហ្វេណាញ៉ាំកាហ្វេញ៉ាំតែហើយញ៉ាំទឹកក្រូចកូកាកូឡាបើយកកូកាកូឡាក៏មានជាតិស្ករបងប្អូនណានេះមិនមែនមិនចង់ពីនេះបងប្អូនញ៉ាំកូកាកូឡាជាតិកាហ្វេហ្នឹងឯងជាតិកាហ្វេហ្នឹងគឺជាតិកាហ្វេជាតិតែគឺមានជាតិកាហ្វេអ៊ីនតាមពិតកាហ្វេតែគឺវាវាផ្សេងគ្នាមែនបើជាតិក្នុងនោះខ្ញុំរៀននៅហ្វាមស៊ីចង់ដឹងកាហ្វេអ៊ីននឹងយកតែដាក់ឯងត្រាំទឹកក្តៅចូលហ្នឹងច្បាច់វាឲ្យទៅយកជាតិកាហ្វេចេញ
តែកាហ្វេនឹងអាកូកាកូឡាយើងគឺជាតិកាហ្វេណាបងប្អូនក្នុងហ្នឹងណាតែហាក់ដូចជាមានរោគប្រៀបធៀបឯងបងប្អូនហាក់ដូចជាតិចណាប្រៀបធៀបអ្នកមិនញ៉ាំកាហ្វេជាតិកាហ្វេណាណាជាមួយនឹងអ្នកអត់ញ៉ាំណាហាក់ដូចជាអ្នកញ៉ាំមានរោគអាប៉ាគីនសិនតិចជាងណាបងប្អូនមិនថាមិនកើតទេតិចជាងអានេះក៏ខ្ញុំគាត់ថាការសិក្សាអញ្ចឹងសំខាន់គេមើលតែអស់ហុយតែគេយកឃើញអា green tea អាតែខៀវនិង green tea ណាវាមានជាតិកាហ្វេណាស់តែហាក់ដូចជាគ្រាន់តែជាកាហ្វេយើងអីផ្សេងផ្សេងទៀតឬតែខ្មៅតែអីណាបងហាក់ដូចជាវាបន្ថយរោគប៉ាគីនសិនហ្នឹងប៉ុន្តែគេអត់ដឹងមូលហេតុណាគេដឹងចោលទៀតគេវិទ្យាសាស្ត្រឲ្យជឿនលឿនមែនតើបងប្អូនណាណាជឿនលឿនមែនតើដោយសារកុំព្យូទ័រដែរវាយើងមិនបាច់ទៅមើលសភៅអីហ្នឹងគឺថាវាចុចមកចេញប្រាប់យើងលឿនអាហ្នឹងចឹងហ្នឹងតើចឹងមិនថានេះសំខាន់ណាចឹងកាហ្វេហាក់ដូចជាជួយបន្ថយអីប្រភពពីក្រមណាបងប្អូនបើឡើយមើលតែ10,000 100,000អ្នក100,000អ្នកអត់ញ៉ាំកាហ្វេ100,000អ្នកហ្នឹងអ្នកហ្នឹងញ៉ាំកាហ្វេមើលតែអីដូចញ៉ាំកាហ្វេមានជាតិកាហ្វេហ្នឹងមិនមែនកាហ្វេតែហ្នឹងដូចតែតែ green tea មានជាតិកាហ្វេណាប្រហែលជាអង់ទីអុកស៊ីដិននោះនឹងផងដែរមិនដឹងណាវាធ្វើហាក់ដូចពេលទៀតតែថាឥឡូវអ្នកញ៉ាំកាហ្វេមានតែការរងតែ5នាទីតែនិយាយលេងហ្មងបងអានេះហើយតែអ្នកញ៉ាំមានតែ20នាទីអីអានោះវាជាតិចយល់អានេះចង់ឲ្យបងប្អូនយកពីការសិក្សានៅសក់នេះខ្ញុំរៀនហ្វាមស៊ីគេសិក្សារបៀបណាតែគេមិនដឹងណាគេមិនចង់ដឹងមូលហេតុណាអញ្ចឹងគេសង្ស័យថាអញ្ចឹងជាតិកាហ្វេអ៊ីននឹងប្រហែលជាការពីរប្រហែលជាការពីរដល់អានេះខ្ញុំនំហ្នឹងទៅញ៉ាំកាហ្វេណាខ្ញុំច្រើនពេកដែរបងប្អូនកាហ្វេច្រើនពេកបេះដូងដល់ញ៉ាំអីហើយញ៉ាំដែរបងប្អូនណាខ្ជិលលក់បងម្ល៉េះទៀតណាហើយបើអ្នក stress អ្នកសាខឹងគេទៀតចាំខឹងឡើងពួកបេះដូងដល់ញ៉ាំជាងធម្មតាម្ល៉េះកំហឹងក៏លឿនដែរអំឡែកកាហ្វេយើងញ៉ាំទៅតាមងងតិចទៅខ្ញុំញ៉ាំដែរឥឡូវជួនឯងខ្លះបើនៅផ្ទះអត់ញ៉ាំទេអត់តែធ្វើការអីគេចាប់ញ៉ាំទេបើធ្វើអីបងតែផ្ទះដើម្បីតែញ៉ាំធ្វើការដើម្បីកុំអោយវានេះពុជនេះគេតិចពេកតែវាកុំអោយវាភាក់រលឹកទាំងធ្វើឲ្យយើងកុំអោយវាគេងណាណាវាយ៉ាងណាខ្ញុំញ៉ាំតិចតួចដែរតែខ្ញុំញ៉ាំឥឡូវចេះកុំតាំខ្ញុំផ្សេងខ្ញុំឆុងហ្នឹងដូចថាមកសុភាធំយើងទៅមិនឈីបតិចខ្លះចឹងខ្ញុំឆុងឲ្យកាស់បន្តិចហើយដាក់ដបទៅមិនកាន់ហើយខ្ញុំតបាយឯងដូចធុំស្ពឹកគូខ្វាខ្ញុំញ៉ាំក្រេតតិចទៅដបទៅក៏ក្រេតតិចមកតមកថ្ងៃត្រង់ឯងជប់ញ៉ាំមកមកមកពីមកជប់ញ៉ាំខ្ញុំញ៉ាំតិចតិចនេះក៏ដូចជាជាតិថ្នាំទៅវិញដូចញ៉ាំកាហ្វេដូចថ្នាំតែគេដាក់មកកែវថ្ងៃត្រង់តិច morning tea មកកែវជាងកាលខ្ញុំអត់ញ៉ាំអញ្ចឹងខ្ញុំញ៉ាំតិចក្រេតតិចពីវិញបងមកគាត់ដូចយ៉ាងជានេះដូចជាជប់ដូចជាកម្លាំងមិនសូវជានេះសោះដាក់ឯងតិចទៅមិនទៅទៀតដាក់ទៅតិចទៅដូចញ៉ាំថ្នាំនេះខ្ញុំញ៉ាំកាហ្វេនេះត្រង់ទៅចុះយកខ្ញុំញ៉ាំកាហ្វេដូចញ៉ាំថ្នាំអញ្ចឹងថ្នាំជំនួសថ្នាំដើម្បីឲ្យយើងពួកខ្ញុំនេះដែលរត់មិនសពដីអាចហើរឡានប្រើអត់គិតគូណាវាលោកអីលោកទៅណាចិត្តទៅចឹងមកនិយាយលេងរឿងតែមុនញ៉ាំមួយអាប្រធានខាងសុកក្លាប់ Football ប្រណៃសុកក្លាប់ថា Footy Club និង Netball Club ជាប្រធានវាទៅហើយវាប្រធានខាងកីឡាប៉ុន្តែវាហាក់ដូចជាធាត់បន្តិចហើយវាមកញ៉ាំមួយខ្ញុំវាញ៉ាំវាចេះអង្គុយមើលខ្ញុំវាញ៉ាំហើយចប់ហើយបាត់ចែកហើយខ្ញុំនៅបន្តប្រហែលជា5 10 20នាទីនឹងទៅញ៉ាំទៀតហើយចេះថាវាឆ្ងល់វាកវិបាល
ខ្ញុំញ៉ាំនេះញ៉ាំដល់ហើយគឺថាវាចប់10 15 10ទី20ទីមុនខ្ញុំនៅតែញ៉ាំទៀតអត់មានកុំធាត់ខ្ញុំនិយាយប្រាប់ថាឡានអ្នកឯងចាក់សាំង20លីត្រអ្នកឯងបើកតែ10លីត្រទេខ្ញុំចាក់20លីត្របើខ្ញុំប្រើ15លីត្រឥឡូវខ្ញុំសក់រោមនិយាយប្រាប់តោះទៅជាមួយដុកទ័រខ្ញុំវាបែបបញ្ហាបើមិនចេះច្រើនពេកមិនដឹងអីណា50មុនគីឡូចេះចោះចោះលើនៅសល់47ជាងហើយសាប់តាំងណាឈោះចឹងទេចុះ41ជាងអាយ៉ាអានេះវាចោះច្រើនពេកបាទទៅជុំចាំដិតក្រុមទឹកក្រោយណារឿងឆេះពេកមិនដឹងក្រុមអីមិនដឹងពោះដូចមួយថ្ងៃអត់មានតនីចោះចោះរត់ឡើងដូចកេះឡងណាបងប្អូនណាវាអានេះនិយាយបងមករឿងយើងវិញជើងចិត្តចិនលេងលេងបងប្អូនចាប់អារម្មណ៍ទេតែខ្ញុំនិយាយដូចទីស្លាបងប្អូនមិនជិះណាដូចគ្រូបរិញ្ញានិយាយអត់ចេះនិយាយលេងសាយបងព្រោះតែអស់នឹងយើងមិនទាន់មានអីគេហៅថាផតតាមត្រឹមត្រូវក្នុងការញ៉ាំកាហ្វេនិងការពីរោគប៉ាគីនសិនណែបងប្អូនណាហើយការព្យាបាលបច្ចាក់ខ្លីប៉ុន្តែលើវិជ្ជាមនុស្សណាការព្យាបាលមួយដែលមិនបាច់វិជ្ជាមនុស្សសំខាន់ណាអានេះសុខនេះខ្ញុំទៅកាន់នៅពេលគេថា occupational therapist គេជួយយើងគឺការរស់នៅរបស់យើង lifestyle មួយដូចខ្ញុំថាមិន aerobic មួយការហាត់ប្រាណនេះពីណាការតែតែខ្ញុំនិយាយពីមួយទៀតអាចការ focusing អាចា mindfulness យើងគឺអបរំផ្ដំណាល្អធ្វើអីក៏ដោយគឺថាយើងអានោះគឺសំខាន់ទៀតណាដែលខ្ញុំនិយាយរឿងឲ្យបងប្អូនស្ដាប់ថាគេជំនឿអូស្ត្រាលីម្នាក់ទៅរៀនសមាធិនៅប្រទេសឥណ្ឌា6ខែមិនឌី6ខែហើយខ្ញុំវាអើមកខ្ញុំក៏បញ្ជួបសងសួយរបស់ពីរោគឯងក៏និយាយពីរឿងហ្នឹងទៅក៏និយាយកាត់មិនថាវ៉ៃណាទៅអីរបស់អើយទៅប្រទេសនេះ6ខែឈឺផងវារੂផងអីផងមកជួបរបស់នៅអូស្ត្រាលីនេះខ្វះអីអារឿងការនេះសមាធិគាត់ថាគាត់ចង់ដឹងពីកន្លែងដែលចេញពីប្រពុតនេះកន្លែងណាដែលប្រពុតលោកប្រសូតគឺនៅនេប៉ាល់គាត់ទៅចង់កន្លែងណាដែលបង្កើតសមាធិតែសំខាន់តែចេះបើវាជួគ្រែកន្លែងនេះអ៊ីនធឺណិតទូរីនេះខ្ញុំទូរីតែមកមកតែមកយកខ្ញុំមកធុញទ្រាន់ណាស់ណាទូរីសមាធិងប់វាមិនចេះទេសមាធិគោបាយខ្ញុំទៅគាត់ឆ្លើយសរសើរមកណាក៏ថាខ្ញុំចូលមើលអ្នកឯងកាលមកឈាមអ្នកឯងមិនបាច់ទៅរៀនសមាធិណាខ្ញុំមើលរត់ដូចទេឡងបងប្អូនមកតាមទីខ្ញុំឃើញខ្ញុំរត់ចុះរត់ឡើងគ្នាទៅក្នុងក្រៅជួយអ្នកណាក៏ជួយឲ្យជួយបីបួនអ្នកតែម្នាក់ឯងណាហើយចូលតែច្រើនពេកអ្នកបុគ្គលខ្ញុំឲ្យលេខ1 2 3 4 5ហើយគាត់និយាយថាអ្នកឯងបាញ់មិនចាំវាថាគាត់ថាខ្ញុំធ្វើដូចអូនដូចនេះហើយធ្វើអត់ដូចនេះឯងតែអត់ដូចនេះឯងអ្នកឯងខ្ញុំមើលអ្នកឯងកន្លះម៉ោងជាងហ្នឹងអ្នកឯង focusing ខ្ញុំចង់និយាយពាក្យ focusing ហ្នឹងដូចជាប់ balance អ្នកកាត់ Parkinson ហ្នឹងយើងធ្វើឲ្យយើងគាត់ថាមូលមករុំមកដុំដូចតែខ្ញុំលើខ្ញុំ3អ្នកមកទិញថាខ្ញុំម្នាក់ឈឺពោះចុកចូលអាកុបសាយដែលចាំខ្ញុំជូនខ្ញុំជួយទាំងភីអ្នកមករង3អ្នកថាឡើងអ្នកអាចឈឺអីចេះចេះចេះណហើយនៅនោះចេះចេះណខ្ញុំទៅយកថ្នាំឲ្យពុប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 គាត់ជុំមើលខ្ញុំប្រឡាម៉ោងជាងគាត់គាត់ថាខ្ញុំអ្នកឯងមានគិតមានប្របាក់ចិត្តអីដែរដែលកន្លះម៉ោងជាងខ្ញុំមើលឯងនៅអត់ឯងរវល់គិតទៅពីរឿងជួយហ្នឹងរោគអីសួរណាសួរនេះសួរនោះណាហើយបានប្រាប់ឲ្យឆ្នាំសួរច្រើនណាស់អូននេះគាត់ថាអានឹងនេះទៅធ្វើមិនបានអានឹងគេហៅ meditation ហើយ
mindfulness ហ្នឹងគឺ meditation នឹងឯងអ្នកឯងពុះមនុស្សភាគច្រើនមិនអាចធ្វើមួយផ្ដុំមួយទៅចឹងបានទេអង្គុយព្រៀងអារម្មណ៍ហោះហើរបានហើយយប់ឡើងគេងមិនលក់ដោយសារពអារម្មណ៍ហោះហើរថាអត់គិតទេមួយមួយនិយាយថាអត់គិតយើងមិនដឹងថាមិនគិតហើយប៉ុន្តែអានេះគេថាគិតហើយពអារម្មណ៍វាហោះហើរទៅណាទៅណីទៅខំគេណាបូនតានាមកហើយអត់គិតដឹកគុណអញអីណានោះណាអញ្ចឹងអញ្ចោអាខឹងទៅយីអាផ្សារនេះអាទៅទិញនោះ10រៀលទៅផ្សារនេះគេលក់តែ9.50អាអស់នឹងអាមកទៅពីតាពីអត់បានការហ្នឹងតែយើងពិបាកនឹងគុណទួតត្រាអាខួរក្បាលយើងនេះពិបាកអញ្ចឹងបានយើងទៅរៀនសមាធិដើម្បីកុំឲ្យវាគិតទេដើម្បីរស់នៅដូចមកលៀនឆ្នាំមុន10000ឆ្នាំមុនយើង1000ឆ្នាំមុនវិញអានេះនិយាយពិតហ្នឹងហើយគឺស្ដាយខ្ញុំហ្នឹងបងប្អូនខ្ញុំអ្នកសមាធិគេប្រៀបថាខ្ញុំនិយាយអានេះនិយាយចំណាទ្រឹស្ដីខ្ញុំហ្នឹងបងប្អូនគេប្រកាន់ខ្ញុំមិនប្រកាន់ទេអានេះជារបស់ខ្ញុំឯងអានឹងគេមិនមែនខ្ញុំនិយាយក្រៅលំសួរនិយាយទៅពីមិនមែនអារឿងសមាធិមិនមែនទេអានេះខ្ញុំឯងទ្រឹស្ដីរបស់ខ្ញុំផ្ទាល់ហ្នឹងបងប្អូនណាណាខ្ញុំកាលសិក្សាជួយចិត្តព្រៀបធៀបនៅ1000ឆ្នាំមុនយើងរស់មានតែគិតអីដែរអាយ៉ាឃ្លៀនថាយើងជាស្វាទៅចុះខ្ញុំជួយចិត្តនិយាយយើងសួរពួកស្វាជាពូជរបស់យើងជាពូជដូចគ្នាទៅឡើងដើមណាដើមស្វាយស៊ីស្វាយឃើញផ្លែចេកដើមតែបេះផ្លែចេកមិនញ៉ាំចែកចុះមានអីគិតអីគិតតែពីរស់នេះមួយថ្ងៃមួយថ្ងៃរស់ដើម្បីក្រពះនេះ eat to live ទេរស់ញ៉ាំដើម្បីរស់នេះយើងរស់ដើម្បីញ៉ាំអានឹងឯងតែគោកបានយើងចង់បានឡានថ្មីចង់ឃើញអាពួកម៉ាជីលេខសេះឲ្យចង់ជីអា Porsche អាការដែលចង់បានការដែលចិត្តរំលោភក្នុងហ្នឹងខ្ញុំមិនមែនប្រពុតខ្ញុំមិនមែនសាសនានិយាយពីខ្លួនខ្ញុំទេបងប្អូននេះយុគនេះកុំប្រកាន់ខ្ញុំកុំបន្ទោសខ្ញុំអរលំសួរគ្នាដែរនិយាយទៅពីទៅសមាធិអីចឹងមិនមែនខ្ញុំនិយាយពីទ្រឹស្ដីខ្លួនខ្ញុំផ្ទាល់ដែលខ្ញុំរៀនប្រៀបធៀបទេពីសម័យរាប់រយឆ្នាំមុនពី civilization ខ្ញុំនិយាយទៅខ្ញុំរៀនហើយខ្ញុំជឿចិត្តគិតហើយខ្ញុំជឿប្រៀបធៀបណាពីដើមខ្ញុំអត់គិតអីមកសួរសារមានគិតអីវិញរត់ចោលរត់ឡើងសັດយ៉ាងណាគេវារត់ពីស៊ីហើយចាយវាចោលពេលឡើងវាថាទីវាចេញចាច់គេអូនៅមុខតែខ្ញុំមកចាប់អីមកអាផ្សេងយ៉ាងណាហើយទៅវាទៅហ្នឹងតែចោលពួកនេះសុបាយដែរដល់ទៅចុងពួកនេះវាថាទីពេលឡើងវាមុនចេញទៅរស់ស៊ីហើយវាទៅទៅក្រុមវាខ្ញុំថាវាអត់មានការលំបាកគិតអីទេព្រួយបារម្ភតែយើងចង់បាញ់វាតែកាលខ្ញុំគ្រឿងជាធ្វើជាពីមណាតែលុបលុយដីអត់កាលអត់មានក្របឃ្លីនៅលុយដីអត់ហើយវាហើយកស៊ូជាកស៊ូយកកងឡាកងកងយើងណាអាកស៊ូកងក្នុងកាប់ដៃមកធ្វើជាពីមតែកាត់ដើមត្បែកជាពីមណាល្អបាញ់សត្វនេះអាយើងនេះតែធ្វើបាបគ្នាតាមពិតគ្នារស់ដើម្បីញ៉ាំដើម្បីរស់តាអានេះបកមករឿងអា focusing នឹងវិញអញ្ចឹងយើងឥឡូវនេះដែលយើងខុសបាយគេមនុស្សថាអត់គិតកុំអ្នកថាមិនគិតមែនមិនគិតទេតែខុសបាយយើងទួលត្រាវាមិនបានបាទយើងទៅរៀនសមាធិអញ្ចឹងបានប្រពុតលោកទៅខំរៀនសមាធិបង្រៀនយើងឲ្យជៀសវាងអំពីការទុកពិបាកចិត្តដល់បានការយល់ទេបងប្អូនអានេះពុខ្ញុំមិនអានស្មានណាបងប្អូនកាន់សមាធិគេសាយយើងខ្ញុំមកហើយអានេះខ្ញុំយល់ខ្ញុំថា8នេះមានតែយើងយប់ឡើងទៅខ្ញុំនិយាយពីរឿងខ្ញុំយ៉ាងយប់ឡើងខ្ញុំដឹងខ្ញុំគិតអូខ្ញុំមិននឹកគិតជឿជាងគេគ្នាថ្ងៃនេះខ្ញុំប្រជុំចូលឡើងមួយចិច្ចជាមួយសណៃចូលឲ្យក្រុមទឹកហើយមកឡើងព្រៀមឡើងគុយនេះចិច្ចមួយក៏ព្រៀមមកឡើងគុយ
ហើយខ្ញុំដល់ចង់មានសំណួរមួយខ្ញុំថេតទៅថាបើមានការអាចថេតមកខ្ញុំណាខ្ញុំអត់មានពេលទេលោកថេតមកខ្ញុំវិញហើយខ្ញុំមើលមើលហើយខ្ញុំដឹងថាគាត់នេះខ្ញុំសួរសំណួរគាត់យើងគឺគេហៅថាពាក្យអង់គ្លេសអមាញ់ខ្ញុំគេថាយូសអីគិតមួយគិតឲ្យមូលផ្ដុំមកបើតឹងធ្វើការខ្ញុំបុគ្គលខ្ញុំចឹងដែរធ្វើការយកគឺភៀមមកយកគិតតែភៀមមកគោរពសួរនាំគេមិនសុខសบายទេអាកាសធាតុខាងក្រៅមិនមកពូនមិនទៅលេងហូតទេមិនណាហើយយើងគិតពូផ្ដុំតែបំរើគេគេជាតកែយើងអ្នករ៉ូស៊ីគេជាតកែរបស់យើងអ្នករ៉ូស៊ីអូនអ្នកមកទិញយើងអាហ្នឹងយើងនេះហើយទៅមកផ្លែមកគ្រឹកខ្ញុំច្រើននិយាយថាចុះពេលវេលាទៅលឿនមែនហ៎អាហ្នឹងហើយគេហៅថាយើងអត់មានបញ្ហាប្រមាណក្នុងគូក្បាលយើងគឺរស់បានយូរមិនគំនិតរស់បានយូរជារឿងមួយតែខ្ញុំមើលអតីតមកខ្ញុំនិយាយហើយបានខ្ញុំនិយាយម្ដងទីក្រោយបងប្អូនដល់បានស្ដាប់គេថាមនុស្សល្អរស់បានអាយុខ្លីមនុស្សដែលមនុស្សមិនល្អទេអ្នកមនុស្សពិបាកមនុស្សធ្វើការຕົកច្រើនមនុស្សអីចេះនោះរស់បានយូរនិយាយនឹងលោកនឹងគេហៅថាអ្នកខាងគ្រូគាត់ដូចជនជាតិឥណ្ឌាគាត់និយាយខ្ញុំស្ដាប់ខ្ញុំភ្ញាក់មកមុនមកគាត់និយាយខ្ញុំចាប់ឆ្លងចុះតានចង់និយាយថាតើគាត់និយាយចង់ប្រាប់ខ្ញុំភ្ញាក់ឲ្យគាត់បកប្រែយើងទេហើយខ្ញុំមិននឹកឃើញថាចំតានិយាយត្រូវកណ្ដាប់ឬអីមនុស្សល្អដែលចេះមានចិត្តសប្បុរសធម៌ឲ្យគាត់បានខ្លីហ៎ឥឡូវតាមពិតខ្ញុំនិយាយលេងទៅចោះថាមនុស្សនឹងរស់ដូចគ្នាថាអាយុរបស់សពតែ80ដូចគ្នាចុះគាត់ចង់មានន័យចឹងណាអ្នកដែលរស់បានខ្លីអ្នកល្អមនុស្សល្អគេនឹងមានចិត្តសប្បុរសធម៌ខ្ញុំហ្នឹងដាក់របស់ស្រ័យហ៎មេត្តាធម៌ស្រឡាញ់គេជួយគេជួយឯងមកពេលវេលាប្រតិការនៅហ្វាមស៊ីខ្ញុំអ្នកគ្រប់មួយចំនួនណាគឺថាពេលវេលាដូចលឿនមកផ្លែចុះម៉ោង2ដល់បាយម៉ោង1ញ៉ាំបាយតែចុះតែផ្ទះបាយម៉ោង7ហើយ1ហ่ะមកចុះនៅនិយាយហ្នឹងម៉ោង10ដល់បាយម៉ោង8កន្លះ2ម៉ោងបាយខ្ញុំយប់នេះខ្ញុំចង់តែនិយាយតែកន្លះម៉ោងទៅ1ម៉ោងអានេះក៏មកខ្ញុំប៉ុន្តែអាការនិយាយតែមួយដុំទៅលើរឿងតាសុខភាពណាគេណាមកចង់ពីមកមកខ្ញុំអត់ដឹងខ្លួនមកអានឹងគេហៅថា focusing mindfulness មកណាអ្នកនឹងរស់បានយូរខ្ញុំមិនខ្ញុំថាខ្ញុំរស់បានយូរបងប្អូនឡានខ្ញុំតែយ៉ាងព្រោះខ្ញុំឡានខ្ញុំប្រើហួសមាសឡានកញ្ចាស់ប៉ុនប្រើវាហួសហេតុមិនដឹងថ្ងៃណាបែកកង់ថ្ងៃណារបបខ្សៅណាអានេះរឿងអានេះអត់គិតទេអានេះតែមិនយើងរស់ដើម្បីស្លាប់តាតែកើតមកត្រូវស្លាប់វិញនិយាយពីតានេះជ្រឿនគាត់ថាដឹងអ្នកដែលរស់បានគេថាពេលវេលាគាត់ថាមួយថ្ងៃដូចជាមួយម៉ោងអ្នកដែលល្អណាមកជួយគេជួយឯងសបាយណាអាជាតិគីមីសបាយចិត្តមួយហ្នឹងវាចេញមកមិនស្អីក៏លឿនដែរបងប្អូនស្អីក៏លឿនដែរពេលវេលាវាតិចខ្លីពេកដូចខ្ញុំនិយាយមួយអ្នកមុខលឹកខ្ញុំនិយាយលេងចុះចុះមនុស្សយើងគួរកើតរស់នៅឲ្យបាន10000ឆ្នាំឯងមិនត្រូវព្រោះមួយថ្ងៃមួយថ្ងៃវាលឿនពេក10000ឆ្នាំមួយថ្ងៃដូចមួយផ្លែយ៉ាងណាមកមកដូចមនុស្សដល់គេគាត់និយាយចឹងភ្ញាក់ហ្មងថាអ្នកដែលមនុស្សល្អគឺម្នាក់សុបាយជួយគេជួយឯងភ្លេចអស់ហើយពុបពុបចុះមួយថ្ងៃបាត់មួយថ្ងៃបាត់ចុះមានន័យតែមួយថ្ងៃដូចមួយម៉ោងមួយឆ្នាំដូចមួយឆ្នាំដល់មួយដូចមួយខែទៅចុះចុះ100ឆ្នាំដូចបានតែ10ឆ្នាំនេះគាត់រស់បានខ្លីពេលវេលាគាត់ក៏ចង់បានរស់បាន10000ឆ្នាំហ្នឹងតែអ្នកម្នាក់ដែលមនុស្សចិត្តមិនសប្បាយជំនាញនេះគេអត់សប្បាយគេឈឺនេះហើយមិនសប្បាយចិត្តស្អីក៏មួម៉ៅក្តៅក្រហាយមិនក៏
គាត់ថាប្រដប់ផ្សេងក៏ខឹងនោះណាតថ្លៃតអីដល់និយាយអក្រក់ប្រគេឈ្លៀងហ្នឹងពាក់ហ្នឹងមកហើយពេលវេលាវាវែងអស់មួយនាទីដូចមួយមួយថ្ងៃអស់មួយនាទីដូចមួយម៉ោងពួកវាបាក់ចិត្តខ្លាំងអញអត់ចាំទៅទិញហាងតអុយនេះណាមកអមគេលក់មួយដុល្លារ50សេនអញទៅមួយទៀតតមួយដុល្លារសោះបើភ្លេចថាមកបាច់ធំឬមកបាច់ធូតយើងមិនរកផងអញនិយាយលេងហ្មងមើលអ្នកនឹងទៅជាពេកមួយម៉ៃដល់អញ្ចឹងទៅវាឃើញមានអ្នករត់ទៅធ្វើការអូយមកមកមកវាយូរទៅពុយយឹកមែនមែនទៅធ្វើការដោយសបាយចិត្តតែធ្វើការដើម្បីលុយឯងតិចតិចទៅតកូនតិចតិចទៅនោះកាលតែយើងរវល់តែគិតចង់ថាមកធ្វើការដើម្បីលុយអាហ្នឹងតែបញ្ហាបើគេអ្នកធ្វើការដើម្បីសបាយចិត្តពីបីដងគាត់ពេលវេលាលឿនតែបើយើងទៅកាលទីរងមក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 ទៅទៀតអើយងល់ហើយមកមកទៅបាយឯងអ្នកនឹងដូចថាមួយម៉ោងមួយថ្ងៃដូចជាមួយឆ្នាំម្ល៉េះអ្នកនឹងរស់បើគិតជាឆ្នាំអ្នករស់បានបើថាយើងថាអ្នកនឹងមួយថ្ងៃតាមដូចមួយឆ្នាំចឹងបើគាត់រស់បាន60ឆ្នាំដូចគាត់រស់បានមហានគុណដូចគាត់រស់បាន600ឆ្នាំតែបើអ្នកដែលសប្បាយចិត្តចូលចិត្តទៅធ្វើការអូលឿនណាស់បេះផ្លែឈើលឿនណាស់នេះលឿនដល់បញ្ញាមើលមិនទាន់បេះបានចំបានបេះបាន10ធុងសេរីបានតែ8អ្នកនឹងទៅជាអាយុគាត់100គាត់ដូចមានរូបបាន10ឆ្នាំបងប្អូនយល់ទេណានេះខ្ញុំបកស្រាយទៅតាមគាត់និយាយណាមិនថាចំតានេះនិយាយល្អមិនយ៉ាងពួកគាត់និយាយរបៀបមិនយ៉ាងឲ្យយើងគិតទៅវិញណាបងប្អូនអានឹងចំប្រែណាជួយរឿងអញ្ចឹងមកយើងរកផាគីសិនយើងត្រូវគិតកុំព្រួយបារម្ភយើងផាគីសិនមិនទេយើងត្រូវ focusing mindfulness focusing មានគុណសម្បត្តិមិនគុណសម្បត្តិត្រង់ចេះទេបងប្អូនកណ្ដាលជាហ្វុកនឹងថាចង់ដួលជាដៃចង់ប្រកបមុខចង់ញយយើងទុំអារម្មណ៍អញឈរជួយនឹងអញដើរមួយជំហានអញគិតថាអញដើរមួយជំហានទៅមួយជំហានពេលនេះយើងមិនមានដួលមិនមានអីយល់ទេបងប្អូនអរអរនឹងដែលកណ្ដាលតែយើងជឿខ្ញុំមកបាយសាកមកបងប្អូនតាមឆរគិតឲ្យច្បាស់មិនស្ដាប់រ៉ាឌីយ៉ូមកចង់រៀនអង់គ្លេសវាគេនិយាយថាខំស្ដាប់វាមែនទេមិនចូលលឿនមកគោះបានទេបើតសេប្រកបជាសតិមើលដំសមថាចិត្តបន្លាយចិត្តគេថាអញចិត្តបន្លាយស្អាតអីណាវាថាមកចំណិតមិនទៅសក់ឲ្យរៀងចំណិតទៅសក់ឲ្យស្អាតណាល្អមកគឺយើងអបរំថាចេញឲ្យស្អាតចេញមករៀបទៅសក់ឲ្យស្អាតអានេះសំខាន់ជាងជារឿងអីមកដៃបាត់ទៅឈាមបាត់អានេះយើងអត់ mindfulness ទេចិត្តយើងរីមីទៅណាមិនយើងចិត្តដៃឯងនោះ100%បងឯងសាមើលបងប្អូនចាំតាមខ្ញុំទី1 mindfulness ចាំពាក្យខ្ញុំបាត់នេះបង្រៀនឲ្យបងប្អូនលេងណាជាទ្រឹស្ដីខ្ញុំលេងចាំពាក្យ M mindfulness គេថាធ្វើអីក៏ដល់អញចាប់តាមអីអារម្មណ៍អញមកអញចិត្តបន្លែអូខេអញចិត្តស្អាតអញស្រងជួរក៏ចិត្តគឺគូបាយអត់គិតអីទៀតតាមអាពីអារម្មណ៍នឹងនៅតែចិត្តបន្លែនៅតែចិត្តប្រសពនៅចិត្តទាំងផងដែរចិត្តបងប្អូនញើទី2មានដាក់អក្សរ S ទៅចុះ slow stress ពាក្យហ្នឹង MSM ទៅចុះ S ហ្នឹងមានន័យថាញោមអានេះបង្កើនមិញណាបងប្អូន S ហ្នឹងមានន័យថាបន្ថយ slow down the stress slow down the stress មានន័យថាយើងអីហើយមកទីឯងមកវិញហើយ stress គិតកុំគិតឲ្យមកនេះគិតមកស្អីមួយផ្ដុំនិយាយថាដាំ slow ទៅចុះណាធ្វើអីក៏មួយផ្ដុំទី3 M ម្ដងទៀត MSM ទៅចុះ
អាអេមួយទៀតថាអ្នកមីត្រូវមើលការគាត់ត្រូវអញមី and I អ៊ីងលីសមី and I ទេក៏ខ្ញុំដែរខ្ញុំនិងខ្ញុំ me and I be kind to myself ខ្ញុំនិងអ្នកខ្ញុំនិងខ្ញុំគឺត្រូវតែមានចិត្តស្រឡាញ់ចំពោះខ្ញុំ me and I be kind to myself យល់ទេមកខ្ញុំនិយាយលេងលើមកតាក់ទងរឿង Parkinson ពីបាក់ជាមកខ្ញុំនិយាយលេងដើម្បីឲ្យគាត់អាចរស់នៅដោយសុខស្រួលបងប្អូនណាអានេះសេចក្ដីពីសភៅណាអានេះជាកុំខ្ញុំណាបងអេមីមី I ក៏ me myself ក៏ me and I be kind to myself kind គឺ set self for me តើ but you can't fix help គឺថាយើងមិនអាចអូខេជួសជុលសុខភាពបាននេះជួសជុលបានដោយសារថាតែដូចឡើងយើងរឿងថាគេសានីយើងមិនអាចភាកច្រើនមិនអាចជួសជុលបានយើងភាកបានបាន you can't fix help but you can fix anything តែយើងអាចជួសជុលអីបានទាំងអស់ឡានជួសជុលបានកង់ជួសជុលបានកន្លែងហោះជួសជុលបានតែយើងសុខភាពយើងពិបាកជួសជុលតើវាធ្ងន់ដូចមហានេះជួសជុលបានលើប៉ាគីសិននេះជួសជុលពិបាកមិនបានទៅចោះមិនថាណូទៅចោះនេះយើងធ្វើម៉េចយើងមានតែគិតមកកលៈនេះក៏មកកើតទេណាបង M S M សកាត់បារាំងហ៎ M S M ណា M មានតែ mindfulness អសអ M start មានណា M គឺ mindfulness អសអ M start ពីមុនដើមគេណា S slow down the stress S គឺ slow down ហើយ S គឺ stress គឺថាមានន័យថាបោះបង់អាការគិតព្រួយបារម្ភអាហារសាផ្សេងមួយដុល្លារមួយម៉ោងក្តៅក្រហាយតថ្លៃគេណាណាខាងគេខាងឯងស្អីក៏ខឹងណាខ្លះគាត់ថាអីទីខឹងគេបាទញ៉ាំបាក់ឡានសុំសុំប៉ុនវាយយើងគាត់យកអត់មានឃើញសោះណាតែយើងបានយឺតទៀតចង់វាយយើងណាហ្នឹងពុទ្ធមិនដឹងមិនវាអាវាស្ត្រេសពីក្នុងខ្លួនបាទហើយបាទអេមមួយទៀតនេះជាការសាច់លីហ្មងណា me and I me I នេះគឺតែយើងតែម្នាក់ឯង be kind to myself គឺយើងទៀតហ៎ you can't fix self យើងមិនអាច fix ទេបាទអ៊ីចឹងរោគខ្លះគេមិនអាច fix បានប៉ុន្តែរោគខ្លះទៀតពិបាកបាក់ទឹកចិត្តគេមិនអាចដែរណាតែយើងមានខំទៅជួយតែបើយើងចេះបង្កើតជាតិសុបាយក្នុងខួរក្បាលដល់មិនអាចទេខំក៏បានដែរ me and I be kind to myself ចាំពីតែខ្លួនយើងរហូតគិតខ្លួនយើងសិនដូចប្រពុតមានព្រះអង្គកាយដែរអត់ទេហុកអត់ទេហត់ទៅនៅនេះថាខ្លួនទីពេញខ្លួន be kind to myself you can't fix self ខ្ញុំនឹងចាំដែរយើងមិនអាចជួយគេឈឺជំនួសយើងបានទេមិនអាចជួយគេស្លាប់ជំនួសយើងបានទេចាំពីកន្លែងហ្នឹងម្ល៉េះ you can't fix self គេខ្ញុំតាមមានតែចាំដូចកថាគេសិនយើងរោគខ្លះយើងមិនអាចកើគាត់ទេធ្វើម៉េចដូចរោគ epilepsy បន្តយើងមានតាមលេខរោគជួចជួណាយើងហាក់ជួច be kind to myself you can't fix self but you can fixeverything computer code I can fix mobile phone code I ជួចជួបានតែសុខភាពបើយើងមិនប្រយ័ត្នមិនងាយជួចជួបាននិយាយលេងតិចទៅចុះបើយើងគិតតែពីញ៉ាំនិយាយលេងអានេះគេនិយាយប្រាប់ខ្ញុំពិតខ្ញុំតែគេថាសុខយើងផ្សាយអូដល់ដំណាក់ខ្លះញ៉ាំមានអ្នកតែងចម្រៀងក៏ប្រុសទេខ្ញុំចង់តែសរសើរគេហ្មងអ្នកតែងចម្រៀងណាហើយលេងសាច់កំ្លែងណាសុខមកយើងសិតតញ៉ាំវាយរក
មកយូរហ៎ប្រហែលយូរពីមកយូរដើម្បីដើម្បីត្រូវឆ្លោតើក្នុងអវិជ្ជាអាក្រក់វិជ្ជានោះវាត្រូវឆ្លោប្រហែលរាប់យូរបើភ្លេចថាយើងញ៉ាំនឹងគឺដើម្បីធ្វើបាបសុខភាពហ្នឹងអាស្រាសូរាមានអីណាតែឆ្លោត្រូវមកដូចនិយាយមិញឬនឹងទៅទិញឆ្លោវត្ថុអត់ទិញឆ្លោត្រូវម្នាក់ពីរផ្អើអុយអ៊ំនោះត្រូវឆ្លោ300,000អ៊ំនោះត្រូវឆ្លោ2,000,000ណាតែប្រហែលអ៊ំនឹងបាន2,000,000ណាដែល10,000,000 20,000វាមានតែអ៊ំនឹងម្នាក់ទេយល់ទេក្នុងម្ដងម្ដងអានេះ you can fix it but you can't fix everything yet តែជួជុលអ្វីទាំងអស់បានតែសុខភាពជួជុលតែជ្រុលហើយតែជាបរិយរាល់ថ្ងៃហើយយើងជួជុលកាត់ដូចចាំនិយាយអតីតមុនវាវល់ពេលទៅនោះរោគដែលយើងបង្កើតទេ lifestyle disease បើយើងមិនយល់គឺយើងបញ្ហាបើយើងយល់យើងរស់បានយូរសុខភាពល្អអារស់បានយូរវាមិនសំខាន់ណាស់ទេតែណាក៏ទៅដែរណាគូសពប៉ុន្តែមុននឹងស្លាប់បើស្លាប់ទៅធម្មតាវាមិនអាញ៉ាំបរិយនឹងស្រានោះវាទៅជាបង្កើតរោគមហារីកវាមិនស្លាប់ភ្លាមទេវារំរាយវេទនាទាំងអស់គ្នាបើ stroke បិទសរសៃគូក្បាលយើងងាប់ដេកអត់គេលាងគូយើងបញ្ចុកយើងលើកទៅអានោះគេទៅបាទទាំងអស់គ្នាមិនថាយើងមិនថាគេមិនថាកូនមិនថាចៅយូរទៅគាត់អត់គេអត់សប្បាយចិត្តដែរអានោះបញ្ចប់រឿងបន្តបញ្ចប់ម្ល៉េះមានតែឆ្នាំខ្ញុំនិយាយខ្លួនឆ្នាំនេះគឺថាគេបញ្ចូលលេបហ្នឹងគឺមកកាត់ជាតិដូប៉ាមីនដែលខ្ញុំនិយាយចឹងអាដូប៉ាមីនគឺជាសំខាន់ណាស់ក្នុងកម្មវិធីបារោគផាគីនសិនណាស់ម្ល៉េះក្នុងឆ្នាំនេះបើអ្នកណាចង់ដឹងខ្ញុំនិយាយតិចបើបងប្អូនណារៀនខាងហ្វាមស៊ីលោកឆ្នាំរបស់ចិត្តនេះគេដឹងក្នុងអាស៊ីណាមែតខ្ញុំនិយាយពីនៅសុខនេះមានអាហ្វាមប្រេមជួយស៊ីណាមែតក្នុងនោះវាមានកាប៊ីដូប៉ានិងលីវ៉ូដូប៉ាអាជាតិឆ្នាំនេះក៏បានចូលខ្លួនយើងទៅវាបំបែកអាមួយការជាកម្មត់បែកមុនអាមួយទៀតវាឲ្យឆ្លងចូលកណ្ដាលតែយើងដូប៉ាមីនវាអត់ចូលគ្រប់បានយើងបានទេព្រោះវាថា brain blood brain barrier វាមានព្រំដែនវាមានទំនុកវាចូលរួចតែអាជាតិ level វាជួបបានចូលបានចូលបានតែមកបំបែកទៅជាដូប៉ាមីនអាយើងដែលកើតផាគីនសិនវាខ្វះជាតិដូប៉ាមីនវាទាបអញ្ចឹងទៅក៏វាជួយទៅក៏វាកែប្រែទៅជាដូប៉ាមីនក្នុងគូក្បាលយើងហើយច្រើនមកទីអនយាខ្ញុំមិនចេះនិយាយតែវិញឆាឆ្នាំមកទុកលើវិជ្ជាមនិតក្នុងសតការីវិជ្ជាបងប្អូនណានឹងឆ្នាំហើយមានឆ្នាំក៏គាត់ទៀតគេហៅទៀតបងប្អូនចង់និយាយពីមួយមួយហ្នឹងមកក្រុមមួយទៀតគេ anti cholinergic អាហ្នឹងមួយទៀតអាហ្នឹងទុករឿងទៀតអាខ្ញុំគាត់ឲ្យដឹងជាគ្រួសារឆ្នាំដូចណានៅឆ្នាំមានច្រើនណាបងប្អូនឆ្នាំខ្លះប្រើសម្រាប់មិនត្រឹមតែប្រើ Parkinson គេប្រើសម្រាប់រោគផ្សេងទៀតដែរខ្លះម្ដាយគេចង់បញ្ឈប់បំផាល់ដោះកុំគេប្រាថ្នាថាផាឡូដែលអាកូសាអនុណាមតិឌីនអាមែនតឌីនអាមែនឌីអានឹងគឺម្យ៉ាងដែរអានឹងជួយញ៉ាំទៅខាត់ទឹកដោះមកវាតកតងនោះអានឹងមិនមានជាតិគីមីផ្សំមានអាមែនម៉ាដូប៉ាមានអីណាខ្ញុំអត់និយាយហ្នឹងនិយាយពីរឿងការវះកាត់ទៅវិញទៅចុះឆ្នាំទៅលុបលើវិជ្ជាទៅសុខការដែរការវះកាត់គូក្បាលដូចបងប្អូនដឹងពួកអ្វីបកបុកដូចយ៉ាងមហាមតាលីអីវារោគញាត់ដៃញាត់ជើងដល់ចាស់តែដោយសារប៉ាគីនសិននេះសារនេះគំក្រមគូក្បាលទៅចុះដូចខ្ញុំនិយាយថាអាឆ្នាំថ្មីដែលគេរោគសម្រាប់មហារីហ្នឹងនឹងអាចជួយដល់អនាគតហាក់ដូចជាងហើយអនាគតសង្ឃឹមដល់អ្នកលេងកីឡាអីជួយតែគេព្យាបាលគេដាក់អាចរន្តអគ្គិសនីអេឡិចត្រូនយើងហៅអេឡិចត្រូនរៀនបណ្ដាញកៅអេឡិចត្រូនដែរណាតែចូលគូក្បាលយើងដើម្បីឲ្យជួយមានចរន្តអគ្គិសនីដើរមកវិញណានឹង
ណាហើយជួយតែវាជួយបងប្អូនបាទកាលណាយើងប្រើអាឆ្នាំដែលខ្ញុំនិយាយមកមិញអាលេវ៉ូដូប៉ាណាដែលបង្កើតជាដូប៉ាមីនក្នុងខួរក្បាលវាអត់ជួយបាទគេប្រដល់កលក្ខនេះមកជួយគេអត់ដាក់ក្នុងខួរក្បាលវាប្រើចរន្តអគ្គិសនីនឹងទៀតណាគឺកម្រិតតាមបងប្អូនមានច្រើនទៀតខ្ញុំចង់និយាយអានឹងមិនបាច់យើងយល់អានឹងសិតតែឯកទេសគេ MRI guy in and they អានឹងមិនយល់ពីថាគេអានឹងរឹកកាប់ពីកាប់អានវិញឆាពីយើងវាពីកាកាបើយើងការរកនឹងយើងត្រូវធ្វើម៉េចទៅវិញទៅចុះនឹងណាអានឹងឯកទេសខាងកាត់យ៉ាការរករបស់យើងត្រូវម៉េចបើកាលណាយើងមានរកនោះតើការហូបចុកត្រូវម៉េចយើងត្រូវទទួលស្គាល់យើងត្រូវញ៉ាំអ្វីដែលធ្វើយើងស្រួលដូចខ្ញុំជម្រាបមុនយ៉ាងកាលណាតើយើងមានរកនឹងយើងនឹងតែសាយប្រសាទបញ្ជាក្នុងខ្លួនអស់វាទៅជាខ្សោយហ៎អាយក្ដៀនក៏ក្ដៀនស្អីក៏ស្អីមកមិនមានតែជប់ឲ្យយើងអញ្ចឹងទេយើងខំញ៉ាំបន្លែផ្លែឈើមានទីប្រស័យច្រើននិងទឹកច្រើនដើម្បីឲ្យស្រួលជំនួយជាជាងយើងប្រើសាច់ដុំឥឡូវសាច់ដុំពូវិញធំយើងអត់មានកម្លាំងរុញទេវាខ្សោយអត់ដូចសាប្រូប៉ាគីនសិនមានតែបន្លែផ្លែឈើនិងជាតិប្រស័យនឹងសូមជួយទឹកទៅវាជួយរុញជួយរុញព្រមធម្មជាតិដូចខ្ញុំនិយាយទៅលេងបងប្អូនដែលចេះក្តៀនចេះសួរខ្ញុំណាខ្ញុំថាឥឡូវលាមកយើងដូចជាឈើហូបទៅចុះបើប្រសិនយើងអត់មានអីកលរួចវាចេញមកចេញអញ្ចឹងមិនយើងលេបផ្សំបញ្ចុះគឺតាក់ជួនអីជាតិលំអិលនេះដូចយ៉ាងឡាក់ទូឡូអីជាតិស្ករមានឲ្យសូមជាតិទឹកទៅវាល្អចេញទៅឬក៏យើងសល់គូទៅវិញជាតិប្រេងដើម្បីអើដូចយើងកើឈើហូបតែស្ទះនៅរួមគូយើងជាផ្លូវជាជាផ្លូវជាថាចាក់ខំទ្វាទៅចោះអាគូបយើងរុនគូបវាមិនកើតចេញឡើយបើយើងរកណាយើងញ៉ាំច្រើនយើងញ៉ាំទៅសៃច្រើនតែញ៉ាំខ្លាញ់ត្រីច្រើនឲ្យជួយដែរព្រោះខ្លាញ់ត្រីជួយច្រើនតែខ្ញុំនិយាយថាខ្ញុំបានសិក្សាខ្លាញ់ត្រីខ្ញុំពេកចុកមហាវិទ្យាល័យសុខាណាអូមេហ្គា3មានជាតិប្រេងផងមានជាតិជួយច្រើនណាអូមេហ្គា3ជួយតាមគ្រប់ក្បាលយើងផ្នែកស្បែកសរសៃជើងនេះដល់នោះវាជួយដែរការហាត់ប្រាណគឺសំខាន់ឬហាត់កម្មបើយើងមិនប្រើវាវាខាត you don't use it you lose it អាសិតដល់វាសាអង្គុយពីខែនៅផ្ទះកុំធ្វើមួយខែចុះអង្គុយគឺតែមើលបងប្អូនមើលបងប្អូនសាច់ដុំខ្សោយទៅខ្សោយបញ្ហានេះខ្ញុំដូចនិយាយយើងតែចាស់តែដួលតែបញ្ហាដោយសារ receptor មួយទៀត insulin receptor តែយើងអត់មានសាច់ដុំ receptor ហ្នឹងក៏មានអនវាអត់ទៅប្រធានពតការចឹងមានអីមានខំនៅតែទោះទីយើងរោគប៉ាគីនសិនយើងខំដើរតែដើរវាចំនួនប៉ុន្តែ focus វិញហ្នឹងគឺត្រូវតែ mindfulness ដើរប្រយ័ត្នទៅហេតុទឹកទៅដើរទៅធ្វើដំណាំទៅដាំដំណាំទៅរំរេងទៅហាលទឹកហាលទឹកអារ៉ូបិកហាលទឹកអាវ៉ូទ័រអារ៉ូបិកណាទៅអីអានឹងយឺតយឺតហើយ stretching នេះអានឹងជួយបងប្អូនកាលណាយើងបង្កើតសាច់ដុំឡើងច្រើនសាច់ដុំមានច្រើនគឺវាជួយអត្តសៃពិសាវាមិនជួយយើងមកអាសាច់ដុំជួយយើងទៅវិញអានឹងខ្ញុំចង់ពន្យល់អានឹងការវិឆ្នាំខ្ញុំពន្យល់យកសំខាន់ណាគឺខ្ញុំដល់ពេទ្យចឹងគេ occupational therapist គេពន្យល់ខ្ញុំអ្នកការត្រាំគេអ្នកការមន្ទីរចឹងចឹងសុខនេះសំឡាងប្រសពយើងអត់មានសំឡាងបាននិយាយទីសុខពេលមកបងប្អូនយកណាធ្វើអីដល់ជឿយឺតព្រោះយើងអ្វីអ្វីគឺថាខុសធម្មតាយើងងាយដួលងាយអីណាបងប្អូនយើងងាយដួលដល់អីក៏ដោយណាវាដល់ដូចបងប្អូនដែលឃើញអ្នកផាគីនសិនដល់ដូចចង់ចពុបចពុបណាអានឹងបើពីនិយាយស្រួលថាដល់ចង់ចពុបចង់ចេះចង់តែពុវិលលើកវាអត់ផុតជាដៃជើងណា
នោះមានតែបង្កើតសាច់ដុំឲ្យមមទៅអាសាច់ដុំវាខ្លាំងទៅយើងដើរវាមានកម្លាំងទៅប៉ុន្តែដើរកុំភ័យទៀតត្រូវតែមូលដុំអារម្មណ៍ថាអញដើរអញលើកជើងឆ្វេងអញលើកជើងស្អាមអញលើកជើងឆ្វេងពេលហ្នឹងយើងកម្រមានបញ្ញាដូចខ្ញុំថាអ្នកគេមនុស្សអញអត់គិតផងមិនគិតទេប៉ុន្តែគោះបាល់វារាយមេវាហោះហើរទៅណាឋានប្រចាំឋាននរុតតានេះណាធ្វើឲ្យយើងគេមនុស្សណាអាគោះក្បាលនោះបបាពលានចាំឲ្យយើងមានសមាធិបានប្រពុតសាសនាបរិទ្ធសាសនាផ្សេងផ្សេងក៏ដូចគិតទៅសាសនាពិភពលោកដែលខ្ញុំសម្ពាធខ្ញុំណែអតីតមួយនោះណាខ្ញុំថាសាសនាណាក៏ល្អតែអស់តែយើងអនុវត្តទេយើងនេះជាអ្នកអនុវត្តទេមិនត្រឹមត្រូវការកែប្រែតាំងពីទស្សនៈវិទូដែលគាត់បង្កើតគាត់មានយុបល់ពីរឿងសាសនាហើយយើងអនុវត្តនោះគឺការអនុវត្តទេអ្នកជាមនុស្សនេះអ្នកមនុស្សនេះដែលកែប្រែសាសនាមិនមែនព្រះពុទ្ធមិនមែន Jesus មិនមែនលោក confuses លោកតោលោក confuses ទេយើងនេះទាំងអស់គ្នាកែប្រែអានេះខ្ញុំនិយាយមិនមែនប៉ះពាល់មិនចង់ប៉ះពាល់និយាយថានិយាយស្ដាច់ទៅវិញទៅចុះស្ដាច់ជួននេះលោកស្ដាច់នឹងគេថាគាត់ជាមេខ្លោមិនគេជា make a dream ទេយូរទៅយើងជាបង្កើតបំលាំងបង្កើតអីណាអីមកគាត់ខ្មុកអីណានេះណាហើយសាសនាក៏ដូចគ្នានេះសាសនាតែប៉ុនេះប៉ុនយើងជាថែមថយណាការថែមថយនេះមានបញ្ហាយល់ទេបងប្អូនមើលយូរឲ្យចំតែយើងនិយាយថាប្រពុតសាសនាយើងតែលោកប្រពុតលោកច្បាស់យើងច្បាស់ពាក្យបាលីសំស្ក្រឹតជាភាសារបស់គេនេះភាសាស្លាប់ដែរតែយើងមិនយល់ដូចយ៉ាងគេសូត្រអ្នកមូលដ្ឋាននោះតែជាពាក្យភាសាគេតែបើជួយបកជាខ្មែរវាផ្សេងទៅវិញតែវិញនិយាយពីពិភពដើមរបស់សាសនាមួយមួយដែលខ្ញុំរៀនគឺថាច្បាស់ឡើងប៉ុន្តែរាប់រយឆ្នាំមកយើងចេះកែប្រែមនុស្សនេះដែលប្រែកែប្រែនេះដែលកាន់សាសនានេះកែប្រែនេះយើងទៅជាអ្វីវាផ្សេងផ្សេងអស់ទៅយល់អានេះតែប៉ុណ្្នឹងខ្ញុំចង់បញ្ជាក់ប៉ុណ្្នឹងណាអានេះការប៉ិតនេះខ្ញុំនិយាយមិនមែនតាមពណ៌គឺសាសនាល្អណាប្រពុតល្អមែនតើលើពួកជនជាតិសក់សគេជឿចិត្តសាសនាប្រពុតតែគេសិក្សាទៅតាមប្រពុតសាសនាដែលទៅសេទៅតាមប្រវត្តិសាស្ត្ររបស់ប្រពុតសាសនាប្រវត្តិទៅតាមប្រវត្តិសាស្ត្រជាទស្សនវិទូរបស់ប្រពុតជាស្ដាប់វិទូរបស់លោក Confucius ទស្សនវិទូរបស់តោទស្សនវិទូរបស់លោកជាជាសញ្ញាមកបងណាមិនចប់ហើយមិនចប់មិនហើយមានតែប៉ុណ្្នឹងប្រព័ន្ធដួលហាត់ប្រាណជានិច្ចយើងបានរស់នៅបានស្រួលបានយូរទៀតអ្នករោគហ្នឹងបើយើងចេះទៅហាត់តាជីទៅម៉ាស្សាទៅយូហ្គាទៅសមាធិទៅរៀនសមាធិមួយទៀតខ្ញុំទៅមិនគ្រីឡើយខ្ញុំជួយចិត្តមួយទូទូមកផ្លែផ្លែនេះមើលណាខ្ញុំដឹងខ្ញុំអត់មើលនេះគាត់ទៅគិតហ្នឹងគេសិក្សាតែលើចាស់ចាស់ជាមួយមានឆ្កែមានឆ្មាពួកគេចាស់ចាស់សុខនេះវាអត់មានមិត្តភក្តិកូនចៅហើយបើយើងយល់នៅជុំគ្នាក្នុងបានយល់ដូចថាចាស់ចាស់ social integration នឹងដូចរស់នៅសម័យរាប់រយឆ្នាំមុនហ្នឹងគ្រប់មកគ្រួសារទាំងចៅទាំងទួតទាំងមីទាំងមីអីនៅជុំគ្នាណាល្អប៉ុន្តែយើងត្រូវចេះចេះតែយល់គ្នាអនុគ្រោះគ្នាស្រឡាញ់គ្នាលើកលែងទោសគ្នាតែយើងសម័យឥឡូវឯសារតែសំភារៈញុំយើងលែងលែងទៅយកយល់គ្នាមកពីដើមយើងគ្រាន់តែមករស់ញ៉ាំដើម្បីរស់ផ្សេងណាមកជុំគ្នាជួននេះមកតែយើងមាន10នាក់ឯង20នាក់ឯងតែញ៉ាំជុំគ្នាទៅចែកលែងជួយគ្នាទៅ
អានឹងដែលយើងត្រូវរស់របៀបអញ្ចឹងនេះតែសព្វថ្ងៃយើងខ្ចីសំភារៈយើងធ្វើឲ្យយើងមកវិញដល់ខ្ញុំនិយាយលេងទៅបានមួយសាលាកុំមានអានេះធ្វើឲ្យបញ្ហាទៅតាមគ្រូថាធម៌គ្រូថាធម៌មែនតើឃើញទេខ្ញុំលើជន់ឯងថ្ងៃនេះទៀតណាឬអីម្ដាយស្លាប់កូនឯងខ្ញុំស្មាននេះណាខ្ញុំស្មាននេះកុំជឿខ្ញុំណាណាកាលតារីធ្វើមើលតែញៀនក្មេងញៀនអានេះណាដូប៉ាមីនក្នុងគុកបានច្រើនយើងតែអ៊ីនតរ៉ាប់វាណាវាខឹងយើងព្រាមខឹងវាលេងយើងវិញមកវាយយើងវិញមកដល់យើងជាម្ដាយជាពុកចុងអញខំចាំអញលើកឡើងស្លាប់អាយុមើល4ឆ្នាំនិង8ឆ្នាំហើយមកនេះ4ឆ្នាំណាដល់ផ្ទះមកងប់កូនខ្ញុំមិនដឹងថារឿងមូលហេតុខ្ញុំនិយាយជាស្មានណាខ្ញុំថានឹងខ្ញុំយកអធិហរនេះទៅតាមគុកបានយើងណាអាជាតិគីមីហ្នឹងតែកំពុងបញ្ចេញកំពុងតែញៀនរបែងហ្នឹងតែយើងទៅមកអាក់វាអាយ៉ាវាធ្វើឲ្យយើងក្តៅក្រហាយឆេះមកវាយហុយក៏មិនដាច់ចុងអានេះខំអញហៅឲ្យគេញ៉ាំបាយឲ្យយីស្គូសោះបាទមិនកាយមិនសោះហ្នឹងលេងដល់តែខឹងពេកត្រមបានតែដែលតែចំដែលរាប់ខែរាប់ឆ្នាំស្លាប់កូនឯងមកអូយ៉ាកូនឯងជួយស្លាប់ឪម៉ែទេជួនអីដូចលុយយាយទេអានឹងការពិតទេបងប្អូនអានឹងខ្ញុំមើលអានតាមព័ត៌មានអានឹងនេះសារតែអានេះមិនចេះប្រើវាត្រឹមត្រូវបើប្រើវាត្រឹមត្រូវយប់នេះគេនេះបងប្អូនជួយឃើញខ្ញុំបងប្អូននៅអាមេរិកដែរឃើញខ្ញុំបងអានេះល្អគឺការប្រើវិទ្យាសាស្ត្រទៅតាមត្រឹមត្រូវណា technology ត្រឹមត្រូវអានឹងល្អតែយើងប្រើត្រឹមត្រូវឥឡូវមក AI ជំរុញប្រឡងខ្ញុំនិយាយលេងបងមួយគ្នាឯងនេះសារកុំនិយាយថា AI ប្រើ AI មាន artificial intelligence តែក្រៅនោះវាធ្វើអីឲ្យយើងទាំងអស់ស្អីឲ្យយើងអស់មកយើងអត់ធ្វើអីឲ្យយូរតាអត់ធ្វើអីទេតែស្លាប់ឆាប់ស្លាប់ស្លាប់ហើយកើតរោគអីទាំងអស់អាហ្នឹងតែពុលមកតែយើងមានសត្វនិយាយទៅសត្វសពនេះជួយជិះសត្វទាំងអស់លុយច្រើនណាស់បងប្អូនមែនទេសពយើងអត់ប៉ុន្តែយើងត្រូវថែទាំវាដែរវាជាសត្វវាល្អវាឆ្កែវាអត់ចេះខឹងយើងវាចេះស្មោះត្រង់យើងតែក៏យើងសពនេះវានៅតែឯកោណាថោពេញចេះស្លាប់ទៅសត្វតែឯកោណាថោលោកលីណាស់តែវាយើងមានឆ្កែស្មោះវារាប់អានមួយយោសប្បាយមិនមានមួយវានាំវាដែរតាមពិតមានឆ្កែដែរប្រពុតគឺដើម្បីឲ្យយើងហាត់ប្រាណទេព្រោះវាចេះត្រដាស់ឆ្កែវាអត់អាចនៅមកកន្លែងបានទេតែយើងមិនថត់ថត់វាងាប់ឯងលឿនហើយអស់លុយច្រើនទៅពេទ្យសត្វនេះអញ្ចឹងអ្នកដែលមានឆ្កែឆ្មាខ្ញុំឲ្យយល់ថាបើមានឆ្កែគឺបលឹមឡើងវាចង់ចេញឲ្យវាទៅជាមួយវាគឺយើងហាត់ប្រាណទេបើ complete យកថងទៅយកលិមុខវាផោតាមផ្លូវមិនសួរសួរកោសោកិថាយើងតាមផ្លូវខ្លះអត់រវល់ជុះទៅពីបើសុំវាប្រយ័ត្នគេថាបងប្អូនហើយគេមានផ្លាស់គេមានឯឆាយមកវិញអ្នកណាទៅពាក់ផ្លាស់អញ្ចឹងមានឆ្កែឆ្មាជួយព្យាបាលរោគយ៉ាងណាចិត្តសាស្ត្រពួកយើងវាស្មោះត្រង់មួយយើងអូខ្ញុំចូលចិត្តមើលដែរថាដាក់ឆ្មាឆ្កែអូវាស្មោះត្រង់មួយយើងវិញបើកូនខ្ញុំយើងវិញដេកវិញទៅយកទៅដល់ភួយឲ្យកូនយើងទៀតនោះហើយមួយឆ្កែជាមួយនឹងទាជាមួយវារាប់អានគ្នាល្អណាស់បងប្អូនអានឹងអញ្ចឹងមិនថារបស់ដែលមានសត្វជាមួយយើងតែចេះប្រើសពនេះមានពេទ្យសត្វមានគេបង្រៀនយើងគេបង្រៀនវាមិនជុំអត្តពីទៅដូចសពយើងណាវាចេញពេលវាចង់ជួវាមានកន្លែងទៅជួអីវាដឹងគេបង្រៀនវាសពបួលណាមុននឹងវាបានទៅសពបួលណាបាទចុងថ្ងៃយប់នេះខ្ញុំអាចទៅចុះរៀនក្បួនអីព្រោះយប់បាត់ហើយម៉ោង20ចុងម៉ោងខ្ញុំចង់និយាយនឹងថាឲ្យសំខាន់ជាងគេតែខ្ញុំបាន
ពួកខ្ញុំនិយាយបាទប្រសិនជាមក10ក្លាប់ហើយផ្អាប្រចាំរៀករស់ទៅអតិតក្រោយចឹងបងប្អូនណារៀករស់នឹងគួរសំខាន់ណាមិនចង់នឹងនិយាយមកផ្លែតក៏បានឬមិនបងប្អូនយុបជ្រៅពេកខ្ញុំមិនតែថាបងប្អូនថាគេងលក់នៅ mobile phone ស្រាប់ខ្ញុំពួកយុពេកមកចុំមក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 8កាឡា10កាឡា2ម៉ោងជាងបានបងប្អូនរៀករស់ហើយក៏រៀករស់វែងពេកខ្ញុំចង់ពន្យល់ច្បាស់រៀករស់តាមពីដើរលេងរស់ដល់គុណនេះខ្ញុំជជែកតែរៀករស់តែគ្រុនធម្មតាក៏បានដែរកាសូទៅបានដែរមកថានេះខ្ញុំមិនយេះខ្ញុំតតតែក្រោយទៅវិញទីតិចចំណុចសំខាន់សំខាន់ចង់រៀករស់តែខ្លីបងប្អូនអាចដឹងណាដើម្បីពុំពុំច្រើនគ្នាពេកនៅម៉ែបិននេះក៏ច្រើនខ្ញុំពីបែបទឹកមួយចង់ដែរមិនរៀបចង់ក្អួនមកយាយដោយសារតែរោគផ្សេងរោគប្រសាយមានរោគវាស្ពេកពេកនោះហើយច្រើននេះវាឆ្លងគ្នាបកូនទៅឆាល់កែកាន់តែញុំរីត្រូតតែក្រោយញុំរីអត់ចប់មកពេលក្អួតនឹងរីពីជើងកាពះយើងមានមេរោគហើយមេរោគពីជើងវ៉ៃរុសមកហើយបង្កបាក់តេរីទៅទុកម្ល៉េះរីរោគខ្ញុំសុំយកកាត់ណាយុនេះតែដល់ជើងរីរោគបងប្អូនកុំញ៉ាំអីទាំងអស់ញ៉ាំតែទឹកបើនៅសុខនេះវាមានរោគ ORS រេបឡាយកាស្ត្រូឡាយអីបងប្អូនណាតែទីញ៉ាំញ៉ាំវិញតំចំណៃហាមួយថ្ងៃពីរអត់បញ្ហាទេប៉ុនប៉ុនអត់រកចង់រកខែផងមនុស្សយើងវាមានធម្មពលបញ្ញត្តិថត់គេរូបបានយូរបងប្អូនរៀករស់អត់ញ៉ាំអាយពីថ្ងៃអត់គ្រោះថ្នាក់ទេមនុស្សស្គមមិនទៅហត់បន្តិចតែយើងត្រូវតែតំចំណៃអីទាំងអស់យ៉ាងម៉េចទឹកបើយើងអត់ទឹកនៅសុខសែនៅសុខសែដាំទឹកឲ្យពុះទុកឲ្យត្រជាក់ដាក់អំបិលបន្តិចប្រៃឡំឡំបងប្អូនជាមួយស្ករបន្តិចផ្អែមឡំឡំហើយដាំវាពុះឲ្យញ៉ាំទៅញ៉ាំទឹកអ៊ុនៗល្អជាងខ្ញុំចាំកាត់ទេកាត់ទេណាគាត់និយាយជាបាល់តែកាត់កាត់តមមកស្អីក៏តមដែរបើឃ្លៀងខាងពេកឯងងាយឡើងមួយថ្ងៃក្រោយឬក៏ថ្ងៃហ្នឹងក៏បានដាំបបរឲ្យលួយញ៉ាំទឹកបបរសិនទឹកបបរនេះមួយបាល់បន្តិចឬក៏មួយស្អីទៅវិញដាក់បបរឬក៏ដាក់ស្ករបន្តិចឯងតែឡំឡំបន្តិចឯងបងប្អូនដែលមានទឹកសុខໄວហៅអូរ៉ាឡៃផ្សេងទៅបងប្អូនញ៉ាំទៅដឹងប្រៃឡំឡំនិងផ្អែមឡំឡំបើធ្វើដូចអានឹងទៅអានឹងអ្នកនៅស្រុកស្រែណាហើយកុំញ៉ាំអីទាំងអស់កុំអីទាំងអស់ទាំងនៅនេះចូលចិត្តរៀករស់ដាក់ទៅដោះគោដាក់ទៅកាន់ទៅទៀតហ្នឹងអំឡងតំណងអានឹងនេះបញ្ញាពួកវាខ្លាំងហើយវាខ្លាំងអាខ្លាំងនេះក៏ធ្វើនឹងទឹកដោះគោគឺជាខ្លាំងនេះរឹកទឹកដំម្ដាយក៏ខ្លាំងដែរប៉ុន្តែទឹកដំម្ដាយពេលរៀករស់ញ៉ាំអត់អីទេព្រោះទឹកដំម្ដាយវាគេធ្វើសម្រាប់កូនវិញមកប៉ុន្តែខ្ញុំនៅក៏ឲ្យតមនៅអាចតមអត់ទេនៅបំបើបានកូនរៀករស់ណាបងប្អូនណាមកហើយថ្ងៃទី1ទី2គេពេញមួយម៉ោងមកគ្មានអីទេបើថាឃ្លានខាងទឹកបបរទឹកបបរនេះមិនបបរបាយណាយកទឹកវាបលលួយទឹកអាខាប់ខាប់ណាហ្នឹងល្អហើយទឹកមិនអត់ខ្លាំងទេញ៉ាំតែអូរ៉ាឡៃឬក៏ទឹករ៉េបឡៃកាស្ត្រូឡៃនឹងចប់ហើយលីទឹក200មីលមកចប់ណាមួយក្រមមួយក្រម100មីល140ញ៉ាំរហូតតមួយថ្ងៃទៅនេះជាលឿនបងពវៀនក៏ចាប់តាមជាសះស្បើយដែរពួកកាលារីរុអាមេរុកទៅຕົកនៅពវៀនអាពវៀនវាឈឺហើយមកបងវាសម្រាប់មួយថ្ងៃពីរទៅវាជាលឿនដែរហើយបើរឿងនេះវាជាអាយដែរដល់យើងប្រយ័ត្នត
តែទឹកដោះគោខាងហោតទិញកាទៀវឲ្យកូនតែទិញបបោត្រីឲ្យកូនអាននឹងកានតែរៀនទៀតមកទឹកដល់ជាឲ្យមកសួរខ្ញុំពួកខ្លះទៀតលេងតែក្រូចខូកាកូឡាស្ប៉ាយទៀតកានទៅធ្ងន់ទៀតអាជាផ្អែមនឹងកានតែរូបកានតែរូមករូបសុំសុំស្លាប់រូបបងប្អូនខ្ញុំបរៀនមួយទៅចុះពេលដែលវាខ្លាំងពេកបងប្អូនចេះទីមើលស្បែកយើងតែវាចុះរត់ទៅវិញអត់អីតែវានៅជាប់ទីមើលស្អប់តែមាននៅនៅនឹងអត់ចុះនឹងចុះជីវិតទៅវិញអានឹងគឺថាអស់ទឹកជាតិខំញ៉ាំទឹកអញ្ចឹងទឹកពុះទៅតិចមិនសុខយើងមកយើងនៅនេះវាមានអាកាសឡាយរេប៉ឡាយអូអេសអេនទីមិនញ៉ាំមកក៏វិលសែវិញទៀតអានឹងសំខាន់ណាស់ហើយខ្ញុំពយល់ទោះនេះបងប្អូនណាអីស្អាតអំណាម័យមកតែកាលណីមួយពេលរៀនហ្នឹងគេថាវ៉ៃរុសចុះតែសំអាងពីជាវ៉ៃរុសតែបើយើងមិនប្រយ័ត្នអាបាក់តេរីហ្នឹងគឺគេហៅថាមានបាក់មកឈាមមានសបោមានឈាមអីត្រូវទៅជុំចិត្តហ្នឹងអាចថាវិមូលអាខ្មៃយើងមេរោគវិញបាក់តេរីវិញអាមួយវ៉ៃរុសអានឹងពេលហ្នឹងយើងត្រូវគិតតែមិនណាបើកាលណាយើងចាប់បានមានកដៅខ្លួនអួតញ៉ាំអត់ឃ្លានឈឺពោះចុកចាប់អានឹងអីអានឹងមានមួយទៀតហើយគួរជួបប្រចាំនិតក៏បានឬមួយក៏តំចំណៃដូចខ្ញុំបាត់ឯងជឿឈឺភីចិត្តអពួនហ្នឹងក៏វ៉ៃរុសដែរអស់កលាំងណាស់ឡើងចុកអួតវ៉ៃរុសតែពីរថ្ងៃបីថ្ងៃជាប៉ុន្តែទៅតំចំណៃឯងបកមកតំចំណៃទៀតចាំថ្ងៃទី3របស់ខ្ញុំថ្ងៃទី2ប្របរលួយមកឃ្លានហ្នឹងស្អីបានបាល់ទីទូអស់ឯងប្រៃមកឃ្លានហ្នឹងពីដាក់បាត់ជាស្គាល់ទីបើអត់កំណាក់ស្គាល់ក៏អីដែរអត់បញ្ហាទេពុជាតបាយប្របហ្នឹងគឺជាតបាយមកជាស្គាល់មកដែរមិនទេបើទឹកសុទ្ធបើសម្រាប់ស្គាល់ទីប្លោកឡងបើតប្របទេមិនបាច់ស្គាល់ទេតែបាល់ទីទូបើដាក់បាល់ហ្នឹងបើដាក់ស្អីប្រចាំទីមិនបាច់តែប៉ុណ្្នឹងចောင်းថ្ងៃទី2សម្រាប់តែញៀនអីទីទូតែញៀនសុទ្ធមកត្រីសុទ្ធមកអត់មានខ្លាញ់សាច់មកសក់មកទីដល់លុយលុយទៀតថ្ងៃទី3បានចាប់បានទីនោះអារឿងខ្លាញ់ស្គរផ្អែមគឺទុកក្រោយគេអាប្រៃអាទឹកដោះគោអាឈីអាបាត់ទៅអាស្អីអាកាទៀវអីហ្នឹងណាកាទៀវផ្អែមកាទៀវសាច់គោអានឹងកាត់តែរੂមកវិញមិនងាយឈីបើថាយើងនៅតែញ៉ាំចឹងខ្លាំងមក3 4ថ្ងៃនេះអូណាត់គោទីកាទៀវហើយញ៉ាំកាទៀវប្រំពេញអានឹងកាត់ទៅទៀតបងប្អូនទុកកាទៀវទិញមកពីហ្វាមពីហាងកាទៀវយកទៅដាក់ទូទឹកកកជាក់ពេលលំរងតែមួយខ្លាញ់មិនមានកម្រាស់ណាមកលើអានឹងតែបញ្ហាបងប្អូនណានេះខ្ញុំនិយាយកាត់ហើយខ្ញុំប្រអប់ចាំលើក្រោយខ្ញុំនិយាយវែងឆ្ងាយតាំងពីស្រាសតាំងពីស្អីស្អីតាំងពីឡាក់តូតាំងពីជាតិស្អីស្អីតាំងពីអស់ជាតិទឹកគ្រោះថ្នាក់មិនចេះនៅតែគ្រោះថ្នាក់ពិតខ្ញុំប្រាប់តែពេលដែលរៀបរស់ទៅស្រុកយើងមិនមែនមានរោគសម្រាប់យើងមុននេះសម្រាប់មុនគេគឺជាតិរ៉ែទៀតទេជាមួយនឹងជាតិទឹកតាពីនឹងកាន់តែជាតិរ៉ែទៀតពេកអេឡិចត្រូអេមបាឡេនសមិនក្នុងអាកាសរ៉េប្លាយអូរ៉ឡាយនឹងក្នុងនោះវាមានជាតិរ៉ែវិញជាតិស្ករឡំឡំតាប៉ុណ្្នឹងហើយជាតិទឹកតែញ៉ាំទឹកច្រើនមានជាតិស្ករទីតួយនឹងទីចឹងណាបងប្អូនឡំឡំសឹងតែមិនដឹងហើយនឹងប្រៃឡំឡំលេងអីខ្លួនយើងឯងអាខ្វះជាតិរ៉ែនឹងឯងមួយជាតិទឹកនេះដែលយើងស្នប់មានតែកាអេឡិចត្រូអេមបាឡេនខ្លួនយើងស្អីក៏បានត្រូវស្មាននេះវិញឡានតើម៉ាស៊ីនដើរមិនស្មើវាលលុតហើយយើងមនុស្សដូចគ្នាតែកម្ដៅកាក់39 40វាប្រកាសយ៉ាងយ៉ាប់ស្រួលអីក៏ដល់ត្រូវស្មើតែជាតិស្ករអត់ញ៉ាំអីសោះ7 8 9អានឹងទៅលោកផ្អែមហ
បងប្អូននិយាយថាសម្ពាធឈាមត្រូវតែក្រោម140តែយើង170 180កាន់មេរោគដល់តសាអញ្ចឹងខ្លួនយើងដូចជាឡានមួយតែកុំព្យូទ័ររត់អីស្មើទាំងអស់បងប្អូនយល់ទេចេះតែយើងទាញស្បែកហើយតែមិនចុះទៅវិញអាយ៉ាញ៉ាំទឹកឯណាណៃដល់ក្អួតទៅរត់តាមបំបត្តិការក្អួតបើដាក់ទឹកគេរមោនដែរឡើងអត់បានការទៅរត់ទៅយល់ទេទៅចឹងទៅហ្វាមស៊ីមុនក៏បានអត់មានពេលដល់ទៅចាំយូរពេកទៅហ្វាមស៊ីគេពីយកយើងគេឲ្យយើងហើយស្ដាប់មកគេថាតំចំណៃតំទៅអាណាតំមិនបានអត់ទេបានវាមិនងាយងប់នៅពតពតជន់អីរកខែពេលស្ទូងខ្ញុំនិយាយថា3 4 5 3 4ខែស្ទូងហ្នឹងណាគេបានតែប្រហែលមក5 6មកអីទេជុំព្រលឹមឡើងវាយអាកាំងមកចេញទៅបាន5 6ទៅស្ទូងស្រើបណាតោះល្ងាចមកវិញមកបានញ៉ាំម្ដងមកទៅទៀតណាទៅណាណាជីកកណ្ដាប់ជីកអីអស់រេកណាប់ឬមួយក៏ទៅជីកបន្លែជីកអីណាទៀតដល់មកមិនទៅដល់ពីណាមកមកគេទៀតហើយអត់ឲ្យគ្នាញ៉ាំប្រមមកកងប្រមរៀវគេមកកងសឡាទយងចេះទទួលទយងទេនោះក្បាលជង្គង់ធំជាងក្ផ្លូវហើយចេះនិយាយលេងនោះនិយាយលេងខាងខ្ញុំនៅប៉ុនប៉ុនអូយគូគូដោគូដោនិយាយមិននិយាយលេងសាយនិយាយមិនទេនិយាយវេទនាណាបើខ្ញុំចេះនិយាយដល់រួចប៉ុនប៉ុននិយាយលេងសាយដល់គ្នាពេលយើងរួចប៉ុនប៉ុនអរគុដោគុដោមិនបង្គុយគឺជគុដោរបស់អត់មានខ្លាំងទេហ្នឹងវាស៊ីខ្លាំងហើយខ្លួនយើងស៊ីខ្លួនឯងគ្រូយើងមនុស្សយើងយ៉ាងតែគេថាយើងអត់ញ៉ាំអីវាស៊ីខ្លួនយើងចឹងណានឹងខ្លាំងបងប្អូនសាមចង់សោកគ្រូកុំសើញ៉ាំតែបន្លែចោលអីវាសោកតែចុះយើងទៅពេលយើងណាស់ពីត្រមបានអណ្ដាតនឹងផ្នែកនឹងច្មុះបានអណ្ដាតមេជីអាប្រឡងតាំងធាត់លើកឡូឈឺរត់ក៏អណ្ដាតរត់ទៅឆ្ងាយតែចេះនិយាយពីមកប្រុសគេស្រឡាញ់យើងគេមានតបាវយើងញ៉ាំទៀតតែនិយាយស្រួលគេដល់យើងហើមទៀតអាហ្នឹងអណ្ដាតជាប់ប្តីពុនញ៉ាំអណ្ដាតហ្នឹងតែដាក់ចុះឡើងអត់និយាយគ្រប់គ្នាបែបគ្នាគឺថាមើលមុខគ្នាអត់ប្រងហ្នឹងហើយពួកចេញមកសំដីគំរូគំរើយដាក់គ្នាយល់អាហ្នឹងអាហ្នឹងមកថាអញ្ចឹងរឿងកំភួយមិនស្លាប់ទេបើយើងនៅសុខនេះសុខអញ្ចឹងតែយើងនេះគឺតមចំណេញទាំងអស់ពីថ្ងៃមុនដំបូងគឺលែងព្រួយអាហ្នឹងនិយាយកាត់ពេលឡើងមានកាត់កាត់ទេណាហើយរឿងវៃឆាយតទៅទៀតមិញយកបញ្ចប់នឹងទុកថ្ងៃក្រោយវែងអារឿងរៀបរុំខ្លួននេះវាតកតងរឿងច្រើនរឿងមេរោគរឿងរហូតដល់តែដល់សាច់ក្នុងខ្លួនក្បាលទៀតអាចង់ក្អួតអានេះទុកថ្ងៃក្រោយខ្ញុំបញ្ចប់ប៉ុណ្្នឹងទៅគាត់ថារៀបប្រយ័ត្នមើលធ្ងន់ពីនឹងទៀតមានកណ្ដៅខ្ពស់ពេកនៅតែរៀប3 4ថ្ងៃបាត់កណ្ដៅឡើងខ្លាំងអីជួបបញ្ជាក់មនុស្សអានឹងរឿងបញ្ជាក់មនុស្សនឹងទីពេលណាខ្ញុំបាទខ្ញុំបញ្ចប់នៅនេះមែនទេគាត់ទៅទូទៅបងប្រយ័ត្នឲ្យឆ្នាំចង្កូវទៅហ្វាមស៊ីគឺមានអីទៅអស់សុខនេះសុខយើងក៏អាចទៅប៉ុណ្ណាសុខស្រួលព្រមព្រមអញនឹងពយល់ថាបន្តច្រោះមានតែដាំទឹកកពុះបន្តអំបិលតិចយើងដាំណាដាក់អំបិលបន្តិចដាក់ស្ករបន្តិចឡំឡំដាំវាពុះឲ្យញ៉ាំទៅញ៉ាំឲ្យច្រើនទៅអានឹងលេងអីឲ្យតមចំណៃទៅណាបញ្ចប់ឲ្យជាមកឲ្យថែរក្សាខ្លួនណាគ្រឿងកងងាយយ៉ាងវាទឹកក្រោយទៀតទៅរឿងរៀបកងងាយឬអីហើយសុំមានប្រវត្តិតិចៗខ្ញុំទុកឲ្យគាត់ទៀតដើម្បីញ៉ាំរងឲ្យដើម្បីសុខភាពល្អខ្ញុំសូមបញ្ចប់ទៅចុះ